អ្នកលើគីឡូទៀតគឺថាក្រពះយើងឯងសម្បូរខ្លាំងទៀតរួញអតិក្រពះឡើងទៅវាធ្វើឲ្យលៀមបំផាយហ្នឹងហើយអត់ទៅជារោគកាស្ត្រូអរោគអលៀមបំផាយតែលៀមទៅវាអាចបំពុះបានទៅជាមហារីណាវានឹងអាចវាតិចតួចប៉ុណ្ណឹងថាហើយល្ងីកុំញ៉ាំបាយឆ្អែតពេកបើយើងមិនអាចញ៉ាំពេលល្ងីកាន់ល្អទៀតលើហាត់បឺនទីហាត់បឺនហ្នឹងគឺ indigestion ខ្ញុំជម្រាបបងប្អូនបងប្អូនមើលកម្ពុជាដែលលីបងប្អូនកម្ពុជាដែលលីតើបន្ទាប់មកអាទិត្យមុននេះខ្ញុំនិយាយអំពីរោគមហារីកពវៀនធំបងប្អូនយកចិត្តទុកដាក់មែនទែនព្រោះមិនមែនជារឿងធម្មតាគឺតែមានការសត់យ៉ាងច្រើនមួយឆ្នាំមួយឆ្នាំសត់ច្រើនណាបងប្អូនមើល Google ទៅតើចំនួនមនុស្សសត់ដោយសារមហារីកពវៀនធំប៉ុន្មានអ្នកគឺខ្ញុំដាក់ថាជំងឺសម្លាប់យើងដល់ដឹងខ្លួនថ្ងៃនេះខ្ញុំជួបមិត្តភក្តិដែលមកសុំជួបខ្ញុំមួយម៉ោងជាងពីរហ្នឹងគឺគាត់ខ្ញុំនិយាយទៀតអ្នកឯងលើឈាមអ្នកយកចិត្តទុកដាក់ហើយប៉ុន្តែឯងកុំភ្លេចថាជំងឺលើឈាមគឺជំងឺមួយដែលសម្លាប់យើងដល់អត់ដឹងខ្លួនដែរហើយខ្ញុំបញ្យល់ពុទ្ធប្រាប់ខ្ញុំថាអូឈាមពីមុនមុន167 163 150ហ្នឹងតែអ្នកឯងវាអត់ដឹងខ្លួនទេប៉ុន្តែថ្ងៃណាមួយខ្ញុំបញ្យល់តែយ៉ាងខ្លីខ្ញុំថាអ្នកឯងចូលចិត្តដឹងណាបើថានេះទៅកន្លែងលក់សាច់គោសាច់ជ្រូកសាច់ឈាមទិញខួរក្បាលឈាមមកតើតសៃឈាមនៅខួរក្បាលឈាមណាអាចង់គេអត់វាស្ដាំងប៉ុណ្ណាកលៀនយើងគឺចង់តសៃចង់ឈាមវាស្ដាំងប៉ុណ្ណាផ្នែកវាស្ដាំងប៉ុណ្ណាគឺវាចង់ទូចតែតែយើងចាស់ហើយយុបរិយទៀតហើយចាស់ហើយម្ល៉េះតសៃឈាមនឹងទូចហើយស្ដាំងអឺទូចហើយរឹងហ្នឹងវាអត់សូវល្អម្ល៉េះកាលណាសម្ពាធឈាមខ្លាំងពេកមានតែតសបេះដូងយើងដូចជាម៉ាស៊ីនបូមទឹកវារុញសម្ពាធឈាមយ៉ាងខ្លាំងទៅម្ល៉េះតសៃឈាមទូចទូចតគេទុករួយតែអប៉ងប៉ងទូចទូចតអប៉ងធំធំវាមិនវាវិកមកចាំប៉ងទូចទូចយកហើយវាអត់ផាត់ប្រាណជីវិតយើងទៀតកាន់តែមើលតសៃឈាមវារឹងវាស្រួយនិយាយទៅស្រួលលេងទៅចុះមកកាន់តែវាបាញ់ខ្លាំងពេកតអប៉ងប៉ងទូចទូចនៅក្នុងបាយយើងវាទុករួយវាអត់រួយវាទុយព្រោះតើវាហៅ stroke ហ្នឹង stroke មិនតអូ but stroke ទៅល្អស្លាប់ទៅវាមិនមែនថាដូចយើងចង់ស្លាប់ដូចយើងចិត្តចង់ទេណាស្លាប់ទៅវាមិនមែនស្រួលប្រហែលងាប់ដៃតែមួយជាគ្រោះអ្នកណាវេទនាខ្លួនឯងវេទនាកូនចៅបើស្លាប់មកកចុះក្រុមទាំងអស់អាហ្នឹងអ្នកណាគឺទាំងអស់គ្នាចុះមកចាហៀងខាងផ្នែកភ្លេចផ្លាំងនេះទៀតអាហ្នឹងកាន់តែវេទនាទៀតអញ្ចឹងបងប្អូនត្រូវយល់កន្លែងហ្នឹងលើយុគនេះខ្ញុំចង់និយាយរឿងដាច់ពីផ្សេងរឿងហាត់បឺនបងប្អូនមើលកម្ពុជាដែរនេះទៅរឿងមហោបពពវិធំសិតតែបងប្អូនសុំសំណងពោខ្ញុំនេះយុគនេះសំណងពោហ្នឹងគឺថាចង់និយាយពីរឿងបំពុងបាយបងប្អូនមើលមកគ្រប់គ្នាគឺថាសឹងតែគ្រប់គ្នាមិនតែខ្ញុំក៏មានដែរអាកោតហ្នឹងពាក្យអាកោតអសកម្មខាង gastro gas esophageal reflux gastro esophageal reflux disease ខ្ញុំមានន័យថាបានខ្ញុំបង្ហាញបងប្អូនរូបសិនបងប្អូនឃើញរូបហ្នឹងទឹកអានេះពវៀនយើងខំកាពះយើងមានអាទ្វារក្រោមនិងទ្វារលើបាត់ចិត្តតែក្មេងដែលយើងមិនដំបូងពេកក្មេងវាកើតមកវាមិនតាន់ខ្លាំងទេសាច់ដុំកន្លែងនេះអាបាត់ទ្វារនេះវាក្រោមវាតែតែគ្រើក្អួតមកក្មេងយើងទៅវាឆ្អែតពេកក្អួតតែយើងចេះទះខ្នងវាដើម្បីភើទេមិនមកឲ្យតែមកដល់សាច់ដុំនេះវាអត់តាន់កន្ទោមើលសាច់ដុំកាពះយើងតែយើងចាស់ទៅអានឹងពីទៅពីខោវិញឬក៏មួយមូលហេតុច្រើនដែលយើងញ៉ាំមហូបអាហារសប្តាហ៍នេះយើងបង្កើតមហូបអាហារធ្វើឲ្យមានបញ្ហាដល់ខ្លួនយើងនេះត្រង់ត្រង់មកខ្ញុំចេះនិយាយលេងការពិតខ្ញុំចូលចិត្តនិយាយលេងការពិត
គឺបងប្អូនកំភ្លេចតាបងប្អូនគិតជា1000ឆ្នាំមុន500ឆ្នាំមុនតើយើងមាន McDonald's តើមាន KFC អត់តើមានម្ជូរគ្រឿងអត់តើមានការីអត់តើមានតំយ៉ាំអត់តើមានចៀនអត់ចាយ៉ោអត់ចាក់ចុលអត់អានឹងយើងបង្កើតតែរបស់នឹងបង្កើតដែលយើងញ៉ាំម្ដងម្កាលមិនអីតែយើងញ៉ឹកពេកវាបង្កើតនៅគុណវិបត្តិដល់ខ្លួនយើងគឺវាបង្កើតជាតិអាស៊ីតច្រើនពេកអាជាតិអាស៊ីតខ្ញុំនិយាយពីរឿងហាប៊ឺនណាលីតូនតូនកាពះតូនអីអានេះគឺមួយទៀតរោគមួយទៀតគឺថាប្រហែលគ្នាប៉ុន្តែវាគុណវិបត្តិវានឹងអាចបើយើងមិនព្យាបាលអាចមិនអាចចំនួនទូចនឹងអាចមហារីកបំពង់បាយនេះចឹងមកខ្ញុំដាក់ខ្លួនថាពេលយើងពីក្មេងពីដើមខ្ញុំចាំម្ដាយមីងរបស់ខ្ញុំឯងគាត់ម្ដាយមីងចរុមួយឯងខ្ញុំគឺគាត់ស្លាប់ដោយសារគាត់លេងទឹកមិនចូលគាត់ញ៉ាំមិនលូមិនលូអីអីហ្នឹងខ្ញុំមិនដឹងជាមូលហេតុអីកាលនឹងគាត់ក្មេងខ្ញុំយល់ថាប្រហែលជារបស់ខ្លះមិនលូដូចអីហ្នឹងញ៉ាំច្រើនពេកទៅវាធ្វើឲ្យទឹកកាពះច្រើនពេកវាច្រាលលើវាធ្វើរលាកពុកម៉ាយទៅបានទៅជារោគមហារីកបំពុងបាយហ្នឹងបន្តិចតិចមកពីប្រហែលរូបដែរបងប្អូនខ្ញុំដាក់ពាក្យមួយម៉ាត់ថាអានេះគឺខ្ញុំស្ដាប់សុភាសិតខ្មែរយើងកាលខ្ញុំនៅទូខ្ញុំចាំដល់ហើយបើបងប្អូនអូរួតបាយអួលបាយទៅរកអ្វីបងប្អូនថារួតទឹកតែមកអួលទឹកទៅវិញរកអ្វីហ្នឹងយើងតែងតែថាបើរកអួលទឹកមានតែរកចោលយីដល់យើងទៅខ្ញុំចាប់តាមចូលរៀនសកលមហាវិទ្យាល័យអមុនមហាវិទ្យាល័យក៏ដែរអូនមហាវិទ្យាល័យបានចាប់អារម្មណ៍អារឿងហ្នឹងថាចុងខ្មែរយើងអមចាស់ចាស់និយាយត្រូវដែរអួលបាយរត់ទឹកអួលទឹករត់ចោលគឺអានឹងឯងយុគនេះខ្ញុំចង់និយាយថាបើអួលបាយរត់ទឹកអួលទឹករត់ចោលតែមិនមែនមិនអាចកើតវាកម្រតែបងប្អូនមិនវិលវល់មិនព្យាបាលមិនលេបថ្នាំមិនអីទាំងអស់មិនការពារភាពសុខវិទ្យាថ្ងៃណាមួយនឹងអាចទេមិនថាអាចនឹងអាចខ្ញុំចង់ការពារបងប្អូនខ្ញុំមានមួយចំនួនមានជនជាតិចិនវៀតណាមម្នាក់តែខ្ញុំចិត្តដឹងដែរគេថាគាត់ត្រូវសំណាងដែរគាត់នឹងមុនក៏ជួបប្រៃផងគាត់រកកាពះផងគាត់មិនសូវវិលវល់ទេចង់បញ្ចប់គេរកឃើញតាន់គឺគេកាត់បំពង់បាយគាត់ចេញបំពង់សម្ដែងគាត់ទៀតអញ្ចឹងមករូបនឹងបងប្អូនឃើញណាហើយម្ដងគាត់ត្រូវបោលដែរនេះពេលក៏ចង់និយាយក៏ត្រូវយកដៃខ្ទប់បាននិយាយចាស់ហើយនេះសម្រាប់នេះទៅចុះបបាសតើនេះនឹងមិនដឹងទៅឡើយបាទព្រោះអានោះវាអស់សម្លេងហ្នឹងវាចាប់ចោលមហានេះអំពងសុភងសម្លេងយ៉ាងវោកូខូតយើងណាហ្វារឹងជាលណាឬអូសូវជាលស្វីងតើវាកាត់បានហើយធ្វើឲ្យគាត់ពិបាកនឹងនិយាយអានោះគឺថាបញ្ហាបងប្អូនឃើញរូបនេះទៅចុះពេលយើងធម្មតាយ៉ាងទឹកកាពះច្រាវគេនឹងរូបពីរហ្នឹងមួយធម្មតាមួយមិនធម្មតាបងប្អូនណាមួយគេខាងឆ្វេងគេថាធម្មតាសាច់ដុំបន្តិចទឹកកាពះចំច្រាវវាបកក្បាលវិញទៅរួយអត់រួយព្រោះទ្វីបបាត់មូលហេតុច្រើនណាស់តាំងពីសូរ៉ាមេរ៉ៃក៏ធ្វើឲ្យយើងចឹងទៅរេស្តូរ៉ង់ទៅប៊ូហ្វេញ៉ាំច្រើនពេកក៏បញ្ញាតែបញ្ហាច្រើនគឺម្ហូបអាហារនឹងស្រានឹងកាហ្វេនឹងតែអង្គឯងនឹងទឹកក្រូចនឹងឯងខ្ញុំពន្យល់ឲ្យអតិតមុនហើយហើយជាពិសេសតើសាកម្ពុជាដែលលៀងខ្ញុំមិនចង់ដឹងខ្ញុំនិយាយទូទៅបន្តិចទៀតខ្ញុំចង់និយាយតែខ្លាចបងប្អូនធុញណារូបទី1គឺនឹងហើយបងប្អូនឃើញរូបទី1បងប្អូនបានទៅឃើញរូបទី2មួយទឹកកាពះច្រាលច្រាលយូរទៅវាទៅជាសាច់
បំពុងបាយយើងនេះអពីពីបំពុងកយើងពីបាត់យើងចុះទៅដល់កាពះនេះវាក្រាស់ទៅក្រាស់ទៅគ្រូឃើញឆ្លាតក្រាស់នឹងក្នុងនេះថាបើឃើញស្លេះនេះខ្ញុំក៏មានហ្នឹងដែរពួកយើងគិតមនុស្សអាឡៃស្តាល់និយាយដល់តែស្លេះច្រើនពេកយូរទៅវាទៅជាសាច់ដុំហ្នឹងតែយូរពេកខ្លួនយើងវាឆ្លាតចេញស្រេះស្រេះកាពះនេះគឺស្លេះខ្ញុំបញ្យល់បងប្អូនតិចតិចចុះខ្ញុំជួយចិត្តឲ្យបងប្អូនយល់ឲ្យក្រពះយើងទាំងមូលហ្នឹងសាច់ក្រពះនេះហើយបានមានទឹកលម្អលើសាច់ក្រពះហ្នឹងក្រាទុកបងប្អូនទិញសាច់ក្រពះជ្រូកយកទៅធ្វើផាក់ឡូវទិញស្រស់ស្រស់យកមកគេថាសម្អាតទឹកលម្អហ្នឹងមិនតិចមកទេណាវាច្រាស់តែទឹកលម្អហ្នឹងមកវាការពារសាច់ក្រពះយើងមិនអញ្ចឹងសាច់ក្រពះយើងលលួយហ៎ព្រោះខ្លួនយើងឆ្លាតណាស់បង្កើតទឹកក្រពះដើម្បីរំលាយអាហារសាច់ក្រមៀវតែដល់តែវាចេញមកត្រូវទឹកលម្អទុកយើងការពារតែទឹកលម្អហ្នឹងបើអត់មានទេគ្រោះថ្នាក់ហើយមានមេរោគម្យ៉ាងទៀតដែលរស់នៅតាមទឹកលម្អហ្នឹងគេហៅលោកខេបាក់តាថ្ងៃណាខ្ញុំនិយាយអតីតកាលតែនិយាយអំពីមហារីកកាពះហ្នឹងអាមេរោគនៅក្រោមទឹកលម្អហ្នឹងវាធ្វើឲ្យមានកើតមហារីកកាពះម្ល៉េះហើយអាក្រមជាពិសេសស្រុកយើងស្រុកក្រស្រុកផ្សេងផ្សេងណាយើងញ៉ាំអត់មានអនាម័យឆ្លងទៅតាមហូបទឹកលម្អហ្នឹងសំខាន់របស់យើងទឹកកាពះខ្សាច់កាពះហ្នឹងបង្កើតអាស៊ីតបកែរំលាយឆ្លាតពេកបង្កើតទឹកអាស៊ីតហ្នឹងទឹកអាស៊ីតហ្នឹងខ្លាំងណាស់បងប្អូនអាស៊ីតវា pH របស់បងប្អូនរៀនណារៀនវិទ្យាសាស្ត្រណារៀនការ physiology biology pH វាណាកម្លាំងវា2ទៅ3ឯណោះខ្លាំងដូចអគុយឡានណាបងប្អូនណាចង់ប្រហែលអគុយឡានដូចខូកាកាឡា pH វា3ទៅ4ណា2ទៅ3ឯណោះខ្លាំងក៏ដូចនេះណាចាំបន្តទឹកខូកាកូឡាជាមួយទឹកអ្នករកកាហ្នឹងធ្ងន់ណាគឺថាយុគនឹងពិបាកគេធូរគេថានោះអត់អាហ្នឹងតែបើយើងមិនប្រយ័ត្នទេណាអាទឹកអាស៊ីតហ្នឹងស៊ីកាពះខ្លួនឯងមកកំបិតចិត្តដងឯងកំបិតចិត្តដងឯងយើងបង្កើតទឹកកាពះដើម្បីរំលាយហាតែបើយើងមិនប្រយ័ត្នហូបអាហារដែលមិនប្រយ័ត្នឲ្យញ៉ាំតាពីរពីដូចថាផ្ទូនផ្ទូនពេកទេទឹកអាកាពះហ្នឹងស៊ីកាពះខ្លួនឯងគេណាពុវិខ្លាំងពេកតែទឹកលម្អវាជួយទប់តែខ្ញុំចង់និយាយបញ្ជូនបងប្អូនថាកាពះវាចឹងតែដល់ទីយើងចេះតែច្រាលទៅលើអំពងបាយនេះញឹកញាប់ពេកបងប្អូនដឹងមិនទេអាអំពងបាយនឹងឯងវាត្រូវបង្កើតស្លេះឲ្យដូចកាពះដែរវាចង់ថាហេបាទកាពះវាមានលម្អទប់ទល់ជាមួយអាស៊ីតស៊ីស៊ីអប៉ាប៉ុលលីដល់អំពងបាយសាច់វាបង្កើតខ្លួនវាដែរវាចេះវាឆ្លាតដូចសាច់កាពះដែរវាបង្កើតដល់ចាំបងប្អូនឃើញបំពុកបាយយើងវាទៅជាចាអៀតណាចាអៀតណាអានេះធម្មតាហើយចាអៀតណាចាអៀតដោយសារអ្វីដោយសារតែទឹកកាពះវាចេះតែចាញ់មកធ្វើពេកណាបងប្អូនគេងណាតាតាគេងលក់ក្អកតាមប្រអងរីហ្វ្លាក់ហ្នឹងហើយខ្ញុំមិនថាអកលជើងក្រែឬមួយក៏ទិញក្រែដឹងដល់ពេលលើកយើងគេងរបៀបទៅមិនចេះទៅវិញជ្រែទៅវិញក្រែយើងចេះយើងលើកកល់ជើងក្រែអត់ពីដុំអីទៅណាវាតែចេះដើម្បីកុំឲ្យទឹកកាពះឆ្អែតកុំញ៉ាំមុននឹងគេងជីគេងមិនញ៉ាំហើយចាំតិចក៏ពីទៅ3ម៉ោងសឹមតែគេងតែអញ្ចឹងទេបញ្ហាទឹកលំអិលខ្ញុំចង់បញ្យល់ឲ្យបងប្អូនយល់ថាទឹកលំអិលទៅកាពះអាពវីអាពុកបាយយើងលើនេះវាក៏ឆ្លាតដូចតែយើងដែរខ្លួនវាឆ្លាតណាស់មកឲ្យតាមសាច់លំជុំវិញពីលើដល់ក្រោមនេះទឹកអាសាច់នឹងវាទៅជាបង្កើនលម្អលចាស់ដូចទៅ
តាមពុទ្ធវាបង្កើនដំអិលនឹងទុកកុំអោយទឹកអាស៊ីតនេះវារំលីអំពុងបាយនេះដល់ទៅវាបង្កើតយូរយូរទៅវាថាជីអ្នកនេះចេះតែពេលតែម្ចាស់ខ្ញុំនេះម្ចាស់នេះម្ចាស់ចូលចិត្តទៅប៊ូហ្វេផឹកស្រាលេងហេនស៊ីមកដល់ពីនេះកាហ្វេមួយថ្ងៃ4-5កែវណា KFC រាល់ថ្ងៃថ្ងៃណាចាយោចិញ្ចៀនចាក់ចុលណាកាទៀវអីណាខាញ់ច្រើនពេកអីទៅអារបស់ហ្នឹងមាននិយាយវិញឆាមិនចង់ឲ្យខ្ញុំនិយាយខ្ញុំជម្រាបបងប្អូនដល់ទៀតដាក់ប្រាប់សំណួរថាអូចង់ឲ្យនិយាយតែម្ហូបណាតែបកកាត់រូបអត់បកកាត់ទឹកកាហ្វេឆ្ងាញ់ខ្ញុំនិយាយដល់ទៅវាច្រើនពេកអាយ៉ាអាបំពុកបាយរបស់យើងនេះវាថាអីអញបកកាត់ជារំអិលឲ្យច្រើនណាទុកកុំឲ្យវាលលាកអាសាច់ដុំហ្នឹងតាលាកនេះខ្ញុំនិយាយថាបាហាបើណាបងប្អូនតាលាកនេះគឺហាត់បើតែមិនត្រឹមហាត់បើយូរទៅវាទៅជាទឹកកាហ្វេហ្នឹងវាបកកាត់ច្រើនពេកវាទៅជាអញ្ចឹងដល់តែយូរពេកវាបង្កើតសាច់ដុំអាសាច់ដុំនៅក្នុងកាហ្វេយើងវាប្រែកោសិកាវាដល់កកោសិកានោះវាប្រែខ្លួនវាពីធម្មតាទៅកោសិកាមួយទៀតគេហៅថា Barrett esophagus អញ្ចឹងមកខ្ញុំដាក់ថារោគគេហៅថាក្រពះអញ្ចឹងបំពង់បាយ Barrett តាមពិតលោក Barrett ហ្នឹងក៏រកឃើញគាត់ថាអាទឹកកាហ្វេច្រើនរៀងពេកគេកាត់ស្លែកដល់យូរពេកយើងមិនភាបានមិនដឹកតាមកាហ្វេប្រថុយជាតិអាស៊ីតណាកម្លាំងនេះមិនតែបន្ថយកាស៊ីតដល់តែអាស៊ីតចេញតែវាបន្ថយកម្លាំងធម្មពលអពេហាវាណាពីកម្លាំងវាពី3អត់ទៅ4-5វិញម្ល៉េះវាអត់ប៉ះពាល់វាអត់លីម្ល៉េះវាអត់សូវធ្វើឲ្យមានការរៀលដាល់អាសាច់ដែលវាដុះទៅតែយើងកលអិលចាំទៅយូរយូរវាថាជីអានេះទឹកកម្អិលហ្នឹងមិនជួយទេទឹកកាហ្វេចេះមកចឹងវិញអញបកកាត់សាច់ហ្នឹងឲ្យក្រានតិចម្ល៉េះអាសាច់កាហ្វេហ្នឹងអាសាច់បំពុកបាយហ្នឹងណាអំពុំពុំអាហារយើងដែលពីលើពីមាត់ដល់កំពុងកាហ្វេនោះណាវាទឹកក្រាស់ទៅក្រាស់ទៅក្រាស់ទៅវាចង់ការដូចកាហ្វេយើងដែរវាចង់ដេញជាងកាហ្វេណាដល់វាកាហ្វេទៅវាកោសិកានោះវាទៅជាគេហៅថាបេរិតកោសិកាបេរិតបេរិតនេះគេហៅថាឈ្មោះលោកអ្នករកឃើញនឹងម្ល៉េះយើងត្រូវដាក់ថាយើងនឹងដាក់ខ្មែរយើងអត់ទេយើងមានដាក់ថារោគបំពុកបាយបេរិតអូសូហ្វាហ្គាសយើងថាបំពុកបាយបេរិតរឿងរបស់លោកបេរិតហ្នឹងដល់តែវាក្រាស់អញ្ចឹងយូរទៅទៀតបើយើងមិនព្យាបាលទៀតទឹកកាហ្វេចេះតែឡើងច្រើនច្រើនយូរពេកអាកោសិការបស់បេរិតនឹងវាคล้ายទៅជាកោសិកាមួយទៀតដំណាក់កាលទី3ដែលខ្ញុំដាក់បងប្អូនហ្នឹងវាទៅជាគេហៅថា cancer មកគេណាខ្ញុំនិយាយពាក្យតិចនេះវាប្របាក់បងប្អូនយល់ dysplasia បើហ្នឹងមិនងាយដល់តែកោសិកាទៅមហារីអានឹងចូលក្នុងដំណាក់កាលមួយទៀតបងប្អូនខ្ញុំឃើញដាក់រូបនេះបងប្អូនឃើញបំពង់បាយឬកំពង់ស៊ីសងកន្លែងណាមួយទៅជាមហារីកបំពង់បាយ esophageal cancer esophageal esophagus នឹងបំពង់បាយពីបអង់គ្លេសណាអានឹងក៏ថាវិការទីបន្តែបងប្អូនគួរតែយកចិត្តទុកដាក់ដែរអានេះមិនចង់និយាយនិយាយយកមានណាហើយខ្ញុំចាប់ថាឲ្យយល់ជាអូខេ how to be on come here only បន្តែអាចដាក់ទៅជាងខ្ញុំគេហៅថាអានេះខ្ញុំ physiology ខ្ញុំចង់និយាយអំពីបងប្អូនបង្រៀនទៅបងប្អូនជាអ្នកយល់អំពី physiology របស់មនុស្សយើងខ្ញុំចង់បញ្យល់អំពីនឹងណាយល់ហើយបងខ្ញុំចេះចូលសាច់រឿងហ្នឹងហ្នឹងកាលបងប្អូនយល់ពីកាហ្វេម៉េចកំពុងបាយម៉េចទឹកកាហ្វេច្រាលម៉េចទឹកកំបិលម៉េចសួរទៅយល់ហើយបងប្អូនយល់ម៉េចក៏ទៅជាមហារីទួលទឹករោចោណាអញ្ចឹងបងខ្ញុំប្រាប់ថាពេលតែទឹកកាហ្វេច្រាលបងប្អូនត្រូវយកចិត្តដាក់តែជួបជាមួយគេនឹងឲ្យឋានភាសាទឹកកាហ្វេយើងត្រូវតែកាលណាយើងមានបញ្ហាទេណា
អ្នកខ្លះគេអត់អីចង់ញ៉ាំជីវិតគេនៅតែដាក់ស្រាប់ពីម្ដងកំបីនៅនេះអានេះគេមិនអីឡានគេល្អតែឡានយើងមិនល្អវាមានបញ្ហាប៉ិនភីច្រើនបងប្អូនមើលស្ថិតិតើរោគអ្នកកំពះអ្នកណាក៏មានសិនតែកំពះខ្ញុំក៏មានខ្ញុំក៏លលាកតកំពះដែរពួកយើងគិតមិនរួចទេថ្ងៃថ្ងៃយើងញ៉ាំនេះញ៉ាំនោះឲ្យខ្ញុំរាល់ថ្ងៃទៅញ៉ាំខាងក្រៅរាល់ថ្ងៃថ្ងៃនេះក៏ទៅញ៉ាំសុំឯងក៏ទៅញ៉ាំជួយស្អែកក៏ទៅញ៉ាំទៀតដែរចាំងបានបន្តិចពេលមកខ្ញុំជួយញ៉ាំទៀតម្ល៉េះខ្ញុំគិតអត់រួចទេតែខ្ញុំអត់គិតទេញ៉ាំយើងញ៉ាំប៉ុន្តែយើងដល់ផ្ទះយើងទៅយល់គេថាមកដល់ផ្ទះអ្វីដែលគេគួរញ៉ាំអ្វីដែលយើងគួរញ៉ាំតែដល់ក្រោយយើងគិតមិនរួចអត់ជម្រើសណាបងប្អូនតែទៅក្រោយក៏មានជម្រើសដែរខ្ញុំជម្រាបការហូបចុកនេះតែមានបញ្ហារូបមហារីកពុវិកម្មបាទពុបាយយើងក៏អាចមានជម្រើសដែរយើងអាចយើងញ៉ាំទៅមហូបមហាយើងដឹងតែយើងញ៉ាំក៏ដែរយើងឯងបើថាយើងគិតទៅពីរឿងកែវតាអតិហរិបងប្អូនថាលើខ្ញុំចូលចិត្តញ៉ាំអាអាចបងមកវិញឬក៏យើងនឹងបញ្ចុកស្រគ្រឿងស្រឡំជូគ្រឿងឬក៏តំយ៉ាងមិនអីទេយូរមកដល់មកកាលបើយើងរាល់ថ្ងៃចូលចិត្តអានឹងមីឆុងអាស្រាប់ស្រាប់រាល់ថ្ងៃអស់នឹងយើងត្រូវគិតថាយើងទៅរៃស្រងយើងអាចកំងអា healthy ក៏បានដែរបងប្អូនមិនមែនថាអត់ទេណាលើកំងថាបាយចុងកងបាយជាមួយសាច់ជ្រូកអាំងអត់សូវមានអីជ្រក់អង្គសក់អីមកទេហើយបើយើងញ៉ាំទៅទីហើយញ៉ាំអាខាប៉ាទេរបស់គេមិនថាញ៉ាំទៅវាមានជាតិខ្ទឹមសជើងទៅទុកបាទយើងក៏កំងគេក៏មកដាក់តតែប្រមាណដល់ខ្ញុំជាមួយសាច់ជ្រូកក៏បានដែរឬក៏ថែមតែថែមសាច់ជ្រូកខ្ញុំអាផុកឆប់ណាពីយាយតខ្ញុំមិនអាចអនុលេអញគេឲ្យយើងគេធ្វើបានយល់ទេបងប្អូនអានឹងអត់អីទៅវិញណាល្អតាហេកាទៀវហេកាតកាទៀវខ្លាញ់ច្រើនពេកអំបិលច្រើនពេកស្គាល់យើងកុំសើហត់ទឹកវាទៅញ៉ាំតកាទៀវជាមួយសាច់នេះតិចតិចវិញទួយតាំងឆានដោយតែគ្នាយល់ណាមកឈីសងយើងម្លេះតែតែថ្ងៃនេះវាញ៉ាំមកថ្ងៃថាឃើញតែសាច់គោសាច់ជ្រូកសាច់ជៀមអីនោះច្រើនពេកណាថ្ងៃណាមួយហៅសាច់កាទៀវ vegetarian កាទៀវបោះកាទៀវបោះគេមានគេដាក់ក្នុងសាច់តបឡាយឲ្យយើងជាមួយតង្វូតាអានឹងទៅអានឹងគឺទៅសុខភាពរបស់យើងមានជំរឿនម្ដងមកកាលដែរយើងកុំថ្ងៃណាក៏នេះថ្ងៃណាក៏នោះបើថាអានឹងវាធ្វើឲ្យទុកកុំញ៉ាំវាខ្លះដាក់ទៅចេះច្អល់ហ្នឹងកុំយើងដូរមហូបយើងទៅចោះតែដាក់ McDonald's ទៅដូចឆ្អែទៅនឹងចេះដូចចាក់ណោះអានឹងគឺថាខ្លាញ់បងប្អូនយីទៀតលេងតែចូលចិត្តយក McDonald's ពួកបងស្គាល់ច្បាស់ KFC ស្គាល់ច្បាស់សំបកវាស្រួយស្រួយអានឹងដាក់ទៅគេណាដឹងគ្នាទឹកកាហ្វេចាញ់ច្រើនហើយដូចជារំលាយអត់រំលាយហើយណាស់ដូចទៅនឹងកោកាហ្វេតែចឹងក៏ដូចទៅកោអានេះដែលយើងត្រូវយល់អំពីគេហៅថាជំងឺសម័យថ្មីគេហៅ lifestyle disease យើងបង្កើតដូចខ្ញុំថាបើយើងជាស្វាទេអូវាស្វាវារត់ចុះរត់ឡើងឡើងដើមឈើឡើងអីនិយាយស្វាក្នុងព្រៃហ្នឹងមិនស្វាប៉ាហីណាបងប្អូនស្វាក្នុងព្រៃណាវារត់ចុះរត់បែកខ្វាយឆេវិញខ្ញុំជាឆាយឈប់មិនលវលទេវាទៅរត់ចៃរត់អីណាណៃគ្នាវាវិញណាហើយវាអត់ធន់ទេស្វាវាញ៉ាំដើម្បីរស់ហើយយើងរស់ដើម្បីញ៉ាំនិយាយតែដែរគឺវាតែម្នាក់តំណងចូលចិត្តនិយាយតែដែរឲ្យបងប្អូនយល់ទេបងប្អូនយល់វិញថាអ្វីអ្វីសប្តាហ៍នេះគឺយើងបង្កើតច្រើនពេកដែលយើងមិនត្រូវការតែរបស់ហ្នឹងដែលធ្វើឲ្យមានបញ្ហាដល់យើងបើយើងមិនយល់ហើយយុគនេះខ្ញុំមិនដឹងបងប្អូនឲ្យយល់កុំឲ្យតែថ្ងៃណាក៏ញ៉ាំឆាថ្ងៃណាក៏ទៅគេហៅថាbuffet ណៃណាក៏សារបាយអស់នឹងយើងបង្កើតវាតែបើយើងប្រើវាហូបច្រើនពេក
អត់គេហៅថាតាមពាក្យអង់គ្លេសគេថា moderation ណាកុំច្រើនពេកកុំតិចពេកដែរណារបស់ណាខ្លះកុំច្រើនពេកម្លៀងត្រូវមានការថ្លឹងថ្លែងព្រោះយើងបង្កើតវាមិនមែនព្រះបង្កើតមកទេមិនមែនធម្មជាតិបង្កើតមកទេយល់ខ្ញុំកន្លែងហ្នឹងណាមកហើយបើយើងនិយាយលេងដល់1000ឆ្នាំមុនតែយើងញ៉ាំអីមករឿងអីសតវត្សទី12 13សង្គរវត្តចុះមានពួកខ្មែរយើងចំនួនកូនមានកម្រិតធំម៉េះមិនឥឡូវក៏មានល្អិតហើយនិយាយពីអ្នកសង់ពីរ៉ាមីតនៅប្រទេសអេហ្ស៊ីបអាយ៉ាខ្ញុំអត់យល់ដែរអង្គរវត្តក៏អត់យល់នឹងសង់របៀបម៉េចបានធ្វើម្លឹងហើយខួរក្បាលឬក៏ឆ្នាតម៉េះយើងនៅឋានប្រចាំណៃទៅចាញ់ពួកអ្នកសតវត្សទី12 13ពីរ៉ាមីតអេហ្ស៊ីបសតវត្សប្រមាណនោះនេះខ្ញុំសុំសរសើរមួយថ្ងៃខ្ញុំស្ងើចណាស្ងើចកំពីចំណេះវិជាចំនួនគឺឆ្លាតមែនទេយល់ហើយយល់អំពីវិជាសាស្ត្រច្រើនណាបាទលើកបកមករឿងយើងទៅវិញមើលឲ្យបងប្អូនញ៉ាំគឺដឹងថាអាណាតដែលធ្វើទុកយើងកុំផ្សេងញ៉ាំពេកអីចូលចិត្តប្រហុកដុតអតិហរណាប្រហុកអាំងខ្ទិះជាមួយនេះជាមួយនោះណាហើយរបស់ជូរនេះស្វាយខ្ចីជូរជូរជលក់ម្ទេសបំបានអីទឹកប្រហុកអីបើថាដាក់ទៅវាចេះតែអត់ស្រួលខ្លួនចេះក្បាលនឹងធូមចេះតែចោលអមារផ្អាកនេះខ្លះទៅយូរយូរម្ដងទៅបងប្អូនមើលល្វីជាមវាសម្បូរខ្លាញ់ណាស់ឡើយឆ្ងាញ់អាខ្លាញ់នេះវាឆ្ងាញ់យល់ណាអាក្រមគ្រាឆ្ងាញ់ចង់ក្រៀមទាំងឆ្ងាញ់អាក្រមណាស់កាន់តែឆ្ងាញ់ណាស់ពូវិចិត្រទៅជាខ្ជូរវាចរូនមួយខ្ជូរអាហ្នឹងក៏ធ្វើឲ្យទឹកកំពែងផ្សេងច្រើនដែរខ្ញុំពន្យល់អំពីខ្ញុំនិយាយដដែលទៀតគឺតំណាក់តំណងរឿងរោគប្រផ្ទះក្នុងយុគនេះរោគការមហារីកំបោតបុកបាយនេះកាលណាទៅវិចារពេកពូកំពែងយើងឆ្លាតមនុស្សយើងវាឆ្លាតពេកដល់ឆ្លាតគេថាអត់ឲ្យឯងចុះទៅក្រោមឯងហើយនៅតែនឹងនៅទៅកំពែងហ្នឹងដល់វានៅយូរវានឹងតែមិនអត់ចោះទេព្រោះអត់រំលាហាឥឡូវថាញ៉ាំសាច់ជាមួយច្រើនណាជាយើងល្វីជាមួយតែស្ទេ4 5ណាអស់ជាមួយទេមិនមែននិយាយលេងបងប្អូនណាកុំបន្ទោសខ្ញុំនិយាយលេងអានេះជាទីហនលេងមិនមែនដល់ម្លឹងណាហើយយើងញ៉ាំលេងចុះឡើងច្រើនឆ្អែតហើយក៏ស្អែផងអីផងសិតតែរបស់ល្អហ្នឹងល្អអីល្អធ្វើកាពះយើងធ្វើបាបកាពះយើងនិយាយលេងបងប្អូនខ្ញុំជួយចិត្តនិយាយលេងបងប្អូនយើងចង់ចាំហ្នឹងដល់ទៅពេលអញ្ចឹងទៅកាពះវាចេះចេញទៅកាពះច្រើនអញ្ចឹងទៅវាច្រើនទៅលើដូចខ្ញុំរូបបង្ហាញបងប្អូនមិញដល់ច្រើនទៅលើអ្នកណាធ្វើបាបអ្នកណាយើងធ្វើបាបខ្លួនយើងអាហ្នឹងអាបញ្ហាបើយើងត្រូវកុំឆ្អែតពេកហើយយើងត្រូវពេលវេលាហើយឥឡូវយើងយកខាងមិនបាច់ថាអូព្រលឹមឡើង breakfast ពេលបាយព្រឹកថ្ងៃត្រង់ morning tea ទៅអង្គុយសម្រាកទៅមិនបាច់ចាំញ៉ាំអីទៀតទេបើយើងមកបានព្រឹកហើយនោះកាហ្វេតែតិចតួចទៅ community biscuit ផងអីផងណាឈីអីណានេះអាហ្នឹងបញ្ហាទៀតហើយ lunch time ពេលញ៉ាំបាយផ្ទាល់ញ៉ាំទៀតយើងត្រូវមើលថាអីមិនសូវឃ្លានណោះយើងលេងព្រលឹមឡើងយក breakfast បណ្ណាពពលឹមឡើងយើងត្រូវការតាមពលដើម្បីធ្វើការឡានត្រចាក់សាំងតែបើសាំងយើងលើសមក50-60គីឡូហើយអានឹងគ្រោះថ្នាក់វិញទៀតយើងត្រូវប្រថុយទៅវិញពេលថ្ងៃត្រង់បើយើងញ៉ាំអីក៏ដោយយើងត្រូវញ៉ាំរបៀបម៉េចយើងនឹងថាអូអញញ៉ាំព្រឹកដល់ច្រើនហើយមិនសមញ៉ាំជ្រៅនេះមិនថយបន្តិចទៅបន្លែច្រើនបន្តិចទៅផ្លែឈើច្រើនបន្តិចទៅផ្លែឈើកុំសើផ្អែមពេកបងប្អូនកុំភ្លេចផ្លែឈើក៏ជាតិស្ករដែរណាបាយក៏ស្ករអីស្ករសប្តាហ៍ថ្ងៃនេះរោគដោយសារស្ករស្ករមិនសារស្ករយើងស្ករសនោះទេខ្ញុំមានន័យថាម្ដងបាក់ទៀតខ្មែរយ៉ាងតិចគេហៅ carbohydrate យើងបង្កើតឲ្យ refine យើងធ្វើឲ្យកាន់តែអស្ចារ្យទៅទៀតគេហៅថាចម្រាញ់សម្រិតណាអានឹងតែគ្រោះថាពួកយើងមកកើតមកមិនត្រូវញ៉ាំមកសម្រិតនោះទេយើងបង្កើត
ម៉ាស៊ីនស្រូវយើងបង្កើតស្ករសយើងបង្កើតស្ករផែនស្ករថ្នោតយើងបង្កើតទឹកក្រូចជូសហ៎ច្បាច់នេះថ្ងៃនេះនិយាយលេងដែរមកពួកបានអង្គុយមួយគ្នាណាជនជាតិអូស្ត្រាលីទេជាអ្នកប៊ីលដឺគាត់ថាគាត់នៅសុខចិត្តញ៉ាំរបស់សុខភាពល្អញ៉ាំអីទៅក្រូចប្រសើរធ្វើអីមិនគាត់ថាគាត់ច្បាច់យកតិចអានឹងវីតាមីនគាត់ថាល្អហ៎ជួយណាគាត់យល់ច្រឡំខ្ញុំថាអុយណាយច្រឡំមិនច្រឡំមិនខ្ញុំថាញ៉ាំទឹកក្រូចនឹងគឺញ៉ាំពេញច្បាច់ក្រូច7 8ដូចញ៉ាំញ៉ាំស្ករ8ដងចូលព្រោះទឹកក្រូចប្រសើរនេះមានជាតិស្ករតែបើយើងញ៉ាំតែក្រូចផ្លែក្រូចប្រសើរនេះមួយហ្នឹងធំធំហ្នឹងអាមានហ្នឹងនេះកូនកាត់ណានឹងកាត់ជាមួយអាគេហៅ blood orange ណាអ្នកឯងញ៉ាំមួយឆ្អែតបាត់អត់ត្រូវកាយទីប្រក្រុងមានជាតិស្ករថាប៉ុណ្ណេះដែរចុះនិយាយលេងឧទាហរណ៍ណាចុះឯង8ច្បាច់យកតិចអាស្ករ8ដងអានឹងនេះតែគ្រោះថាមិនមែនអារឿងចិត្តសាយតសាយល្អដល់មេរោគឯងកពវិញកពះនេះយន្តអពវិញធំត្រូវការចិត្តសាយម្លោះក្រូចប្រសាទមួយអតសាយនេះគ្នាដែលជាមិត្តភ័ក្ដិរបស់យើងនៅពវិញធំយើងគេប្រូបាយតិចអាមេរោគល្អណាវាជុងចាំអាហ្នឹងឯងវាញ៉ាំអាហ្នឹងទៅវាបង្កើតវីតាមីន K អីជួយបង្កើតតសាយហើយវាជំរុញចិត្តសាយជួយស្រូបកូលេស្តេរ៉ុលនៅពវិញធំទៅយើងធ្វើឲ្យយើងសុខភាពល្អតែយើងទៅជាអត់ជបប៉នវាទេយើងទៅច្បាច់យកទឹកវាហាក់ចោលកាកចោលណាអាកាហ្នឹងឯងដែលមេរោគអាមិត្តប្រូបាយទិកវាត្រូវកាអញ្ចឹងមកខ្ញុំនិយាយអ្នកពួកមកខ្ញុំអូស្ត្រាលីនេះនិយាយថាខាង builder វាថាខ្ញុំថាអ្នកឯងយកច្រឡំណាវាចំអត់យល់ទេណាដល់ខ្ញុំបញ្ចូលខ្ញុំវាធាក់មកខ្ញុំថា complete ណាអ្នកឯងយកថាប្រទេសមួយខ្ញុំនិយាយដដែលបងប្អូនស្រាប់មុនណាគូក្បាលយើងគឺប្រទេសទី1ពូវៀនធំយើងប្រទេសទី2មកប្រទេសទី2នឹងសបាយណាស្អីក៏សបាយដែរគឺមានន័យថាប្រព័ន្ធការពារយើងទេកងទ័ពយើងទេខ្លាំងទៅរោគមិននិយាយមកទេប្រទេសនេះគឺថាគូក្បាលនេះបើយើងមិនចេះពីត្រួតត្រាវាណាបញ្ជាវាណាយើងបញ្ជាផ្លូវខុសគឺបញ្ហាខ្ញុំបើខ្ញុំនិយាយពាក្យថា loneliness killបើយើងអ្នកឯងកោណាថោគិតតែប្រយោជន៍ព្រោះខ្លួនទេគ្មានចិត្តសុភធម៌មេត្តាតតទុយទៀនទៀនចិត្តចបនមានទៀនចិត្តបច្ចុប្បន្នពៀនតែមន្តីពេជ្រជួយឃើញទីពេជ្រខ្វះអីជួយទីពេជ្រឃើញគេឈឺជួយគេភ្លាមឃើញគេអត់បាយជួយគេបាក់អានឹងមិនថាបើបងឈាមអ្នកឯងឃើញសិតតែចិត្តគីមីល្អของខ្លួនឯងយ៉ាងច្រើនចឹងមិនពួតក្នុងរូបអានយូរតិចតិចខ្ញុំនិយាយពីរឿងហ្នឹងណាពីការញញខនដថើបប្រពន្ធយើងមុននឹងទៅធ្វើការហ្នឹងក៏រស់បាន4ឆ្នាំដែរថែមពីលើទៀតអានឹងនិយាយទីការសិក្សាហ្នឹងតែតិចតិចខ្ញុំបង្ហាញថាខ្ញុំយកតាំងពីអុកស៊ីតូសិននេះបង្ហាញទៀតណាអន្តុកឯងខោលើរឿងយើងឲ្យចប់រឿងសិនមកហើយបងប្អូនត្រូវគិតខ្ញុំនិយាយឲ្យត្រួសហើយនៅកាត់កាត់បងប្អូនយល់អស់ណាម្ល៉េះការរស់នៅគឺដោយសារតែយើងបង្កើតហើយដល់នេះអ្នកធ្វើការទៅស្រាវក្រុងក្តីមិនតែអីសោះអូនឯងលោកញ៉ាំព្រីបាយតិចអីខ្ញុំចង់អាម៉ាក់ណាល្អខ្ញុំថាសួរខ្ញុំអីខ្ញុំអត់លក់ទេមិនខ្ញុំលក់អញ្ចឹងខ្ញុំថាលក់អីអាព្រីបាយតិចល្អជាងគេក្រូចខ្វិចក្រូចប្រសាទស្បៃក្តោបស្បៃអីសាឡាត់អីហ្នឹងប្រសក់អីហ្នឹងអាចិតតសៃហ្នឹងគេព្រីបាយតិចអ្នកឯងទៅលេបខ្មោចយកអីញ៉ាំអីឆ្ងាញ់មកហើយព្រីបាយតិចល្អទៀតអាគេយកអាតសៃហ្នឹងមកដាក់ឲ្យយើងលេបថ្លៃទៅវិញ
ដល់ពួកយល់ច្រើនសារាក្រុមអុយណៃយើងចាំអត់អត់រស៊ីបានតែអត់រស៊ីរស៊ីទៅវិញខកវាមិនសមរម្យណាលោកអារបស់ណាដែលគេទិញបានយ៉ាងថោកយ៉ាងស្រួលហើយល្អទៀតណាដល់បងប្អូនញ៉ាំក្រូចខ្វាក់ប្រសាទកន្ទាក្រូចខ្វិចឬក៏បន្លែដូចថាផ្លែឈើច្រើនសិតតសៃស្ពៃក្រោប celery ស្អីស្អីតគួនសិតតសៃអាតសៃនឹងជា prebiotic ចំពោះមេរោគនៅប្រភេទធំយើងដើម្បីឲ្យវារបស់តែបើចង់បានល្អយើងលេបបន្ថែមកាមេរោគល្អជា probiotic ដើម្បីកម្ចាត់អាមេរោគអាក្រក់ហ្នឹងអា probiotic ក្នុងពោះវាយើងមានល្អណាស់អាក្រក់មានច្រើនណាតែយើងញ៉ាំចូលទៅវាតែយើងសួរយល់បងប្អូនពីដើមយើងនៅជាដូចភ្នំជាក្រមក្រមអាណាធំជាងគេអានឹងឈ្នះបងប្អូនយល់ណាមិនដូចក្នុងពោះវាធំយើងបើយើងបញ្ចូលមេរោគល្អច្រើនអាមេរោគអាក្រក់វាចាញ់យើងវារបូតខ្លួនអស់អញ្ចឹងមកនិយាយលេបងហ្នឹងលេបងហ្នឹងអាប្រូបាយទិកហ្នឹងមានមួយជួយពវៀនកាពះយើងឲ្យវាហាសួរមួយទៀតជួយចិត្តខាងផ្លូវចិត្តយើងខ្ញុំចេះលេអមតិបាយទិកវាជួយជប់យ៉ាងចេះលេទៅអត់ខុសថាឯងទេជួយពវៀនយើងល្អតែវាល្អនេះគឺល្អនេះតែវាឆ្លងឆ្លៃគ្នាបងប្អូនយល់ទេណាណៃនិយាយពីកាពះទៀតអាហាបឺនអស់ហ្នឹងខ្ញុំនិយាយកាត់ហ្នឹងមកនិយាយទេបើនៅអាស៊ីគេហៅកម្ពុជាដែរលីអារលីដែលហាត់បើនឹងគឺការដែលរលាកបំពង់បាយយើងហ្នឹងបំពង់បាយហ្នឹងគឺដោយសារតែកាពះជាមិនបាច់ទៅទេខ្ញុំបញ្យល់ឲ្យអីការហូបចុកការអីក៏ដោយយើងមានថ្ងៃត្រង់ហើយល្ងាចឡើងអត្រូនធីទៀតបន្ទាប់មកយកដល់បាយល្ងាចដាក់ចែកទៀតមកចានណៃសឡាក់ការីមជូរគ្រឿងចៃយោចិញ្ចៀនចាក់ចូលអីណាយកដល់អត់ទៅមានបង្អែមទៀតមិនចឹងទេបង្អែម1000ឆ្នាំមុនមានបង្អែមហ្នឹងយើងបាយល្ងាចហើយក៏បង្អែមអាយស្គ្រីមបើបង្អែមមិនបង្អែមមុតទេដូចជាខ្ទិះទៅតមុតចៃដៅទៅទៅសក់មុតណាបាយតណើសងខ្យាទៅតែមុតបើបាយតណើគេហៅធីរ៉េនទៀតឲ្យកាន់ទៅដល់ទៀតមិនត្រឹមថែមឆ្អល់ទៀតអាហ្នឹងតែជាកុសលដល់ខ្លួនយើងដែលយើងមិនត្រូវការដាក់ធម៌ពុលជ្រើពេកយើងចង់និយាយលេងអាទិត្យមុនយើងបញ្ចូលធម៌ពុលមួយណាបើបងប្អូនញ៉ាំក្រូចប្រសាទមួយដល់អត់ស្ទើរផ្អែមណាដល់ផ្អែមចុះគឺថាមួយនឹងឆ្អែតនឹងណាបងប្អូនចាក់សាំងនឹងមិនប្រើបានឆ្ងាយទេដូចថាធម៌មកក្រូចប្រសាទមួយធម៌ពុលវាដើរបើកឡានបានតែធម៌1គីឡូទៅចុះ2គីឡូទៅចុះតែបើបងប្អូនដាក់គេហៅថាបោះចដៅវិញផ្អែមអស់ពីចិត្តណាអានឹងបើបានតែជា50-60គីឡូណាអានឹងតែពិបាកដកមកវិញតែចូលខ្លួនមនុស្សយើងតែចូលប្របដកចេញពោះវាទៅហើយវាទៅទៅក្បាលពោះហើយបរោះនារីទៅតគាអញ្ចឹងមិនមានពាក្យបារាំងវាពីអង់គ្លេសហៅថាបរោះកណាត់យើងញ៉ាំលើគីឡូហៅ apple shape ផ្លែអមវារោងចាក្បាលពោះឡើងតលោតលោដូចផ្លែតលោដូចបាយស្អីណាតែនារីកាផេសេនារីកាឡៃស្តុកធម្មពុលគឺតគៀកបងប្អូនឃើញតែនារីញ៉ាំជ្រើពេកតគៀកធំណាស់ធំមែនតើហើយមុខកណ្ដាលលោមុខយើងរីកអត់ធំប្រហែលនេះខ្លះរីកខ្លះបពុះប្រាំងរីកធំខ្មៅយកអត់ស្អីវិញសក់ខ្មៅវិញមុខអត់សូវរីកប៉ុន្តែមុខលលោមុខវាតឹងខ្លាំងតែបើមានកន្លែងទុកនៅណាទៀតទេស្បែកក្មេងមែនតែកន្លែងខ្លាំងទុកគឺនៅក្នុងតគៀកតែគៀពេញពេកអត់ខ្លាញ់ទៅក្នុងពោះមកពោះណែនដូចកែបក្រាំងខ្លាញ់ដល់ណាទៀតទៅថ្លើម
រោគមហារីកថ្លើមតែខ្លាញ់ថ្លើមកែខ្លាញ់ក្នុងខ្លាញ់ចេញពេកមហារីកថ្លើមថ្ងៃក្រោយបាត់ព្យាបាលណាពេលខ្ញុំនិយាយមិនបន្លាយបងប្អូនតែបើយើងមិនព្យាបាលទេបើយើងមិនប្រយ័ត្នលើកលោដូចខ្ញុំចេះបរិញ្ញា BMI Body Mass Index ខ្ញុំប្រើភាសាខ្ញុំគេរង្វាន់រង្វាន់ទម្ងន់តែបើបងប្អូនមិនប្រយ័ត្នទេគឺបញ្ហាគឺគេនិយាយឡើងតែនឹងហើយនិយាយឡើងតែនឹងហើយក្នុងក៏យងយ៉ាងណាគឺបងប្អូនថាតើខ្លួនយើងមានជាតិខ្លាញ់ប្រមាណអា body mass index ចង់ដឹងថាតើសាច់សុទ្ធប្រមាណតើអាខ្លាញ់ប្រមាណទេតែអ្នកគេលើកសាច់ដុំផ្សេងខ្ញុំអត់គិតទេចង់ប្រើអារូបមន្តហ្នឹងគេមានសាច់ដុំផ្សេងបើបងប្អូនសឹកតែសាច់ដុំក្នុងខ្លួនអត់ពួយដូចអ្នកគេហាត់ប្រមូលនារីមកចាស់ថ្លៃខ្ញុំឃើញនារីខ្លះសាច់ដុំផ្សំខ្លាចមកពួកហ្នឹងគេអត់អីវិញគេអត់មានគិតពីរឿងអរិយ body mass index គេទេពួកគេសត្វសាច់ដុំគេមានខ្លាញ់សំដុំតែអ្នកអននឹងខ្លះចង់បុលសាច់ដុំគេប្រើថ្នាំអស្តេរ៉ុយអានឹងគ្រោះថ្នាក់ដល់ខ្លួនទៅវិញទៀតណាមួយឥឡូវខ្ញុំសុំប្រកាសកាត់ពីរឿងកម្ពស់នេះបងប្អូនដឹងយូរហើយតែណាអាបើពេញច្រើនអាភើអាក្តៅដំទូងអីអានឹងប្រាប់ដល់ទៅហើយណាអានឹងគឺសត្វតែរោគតកតងនឹងរោគបើយើងអត់ព្យាបាលសោះណាមិនរវីរវល់យូរទៅនឹងទៅជាបញ្ហារបស់អញ្ចឹងបងខ្ញុំចង់បង្រៀនយប់នោះបរិញ្ញាហ្នឹងឯងហើយខ្ញុំជម្រាបឲ្យលើកមុនហ្នឹងខ្ញុំនិយាយកាត់ជាទូទៅជាលិខិតសរុបមកបងប្អូនព្រោះតែអញ្ចឹងវាវែងពេកទៀតបងខ្ញុំរំលឹកទៀតណាបងប្អូនអញ្ចឹងអតិកពេលច្រើនហ្នឹងមិនមែនល្អទេអញ្ចឹងមានធម៌លេខអញ្ចឹងចាំលើកថាឲ្យយើងលេខជីវិតនោះព្រោះយើងចេះតែមកពេកក៏ទៅលើកណាក៏ឃើញនេះខ្ញុំធ្វើការពីពេលទៅពេលខ្លះឲ្យដល់តែដូចនិចសៀមបងប្អូនថាមនិចសៀមមក4ក្របមកព្រឹកពីយាយពីលេខ40ទៀតកំរោឃើញអ្នកដែលស្គាល់ដឹងចឹងវានៅពេលនេះអសតកាយក៏អត់ជឿមកតែឃើញថាខុសមកដល់ទៅឲ្យខុសមែនអ្នកដុកទ័រអស់នឹងជួយសិស្សតែឯកទេសបងប្អូនមិនមែនដុកទ័រយើងធម្មតាចេញហើយខ្ញុំនៅពេលខ្ញុំដឹងមកជួយនេះគេថាដូចខ្ញុំជម្រាបបងប្អូនណាលើលេខ20ក្រឡាមកមុនបាយល្ងាចញ៉ាំតែថយទឹកទឹកកំងវាមានរោគលលាកបំពុកបាយហ្នឹងម្ល៉េះបងប្អូនលេងតាមខ្ញុំតើប៉ុន្តែមកវិធីទុកខ្លាំងពេកខ្ញុំយើងមើលមិនឃើញទៅយូរទៅញ៉ាំការខ្ញុំឃើញសុបាយបងប្អូនយើងសុបាយយ៉ាងអត់ទេទេមកនាំមកការគំគិតប៉ុន្តែត្រូវមានកម្រិតកម្លើពេកកុំថាកាយមួយមួយខ្ញុំជាលើកទី1ខ្ញុំទៅការថ្វាយខ្ញុំឃើញបងប្អូនយើងជាប្រសព្រាវត្តចែកគ្នាវត្តហ្នឹងល្អក៏ចេះតែចាក់ឲ្យថែមទុកស្ដាយល្អសរសើរមកកែម្នាក់គេដាក់មកសភាបាយយើងណាសភាគេហាក់មិនចេះចាក់ទឹកស្ដាយថែមហេនស៊ីឬក៏ខូនយ៉ាក់ឬក៏ចូលវូកអីអានឹងល្អវិញតែយើងមិនតែយើងប្រមាណចំនួនពេលខ្ញុំឃើញខ្លានារីក៏ខ្លះបកកែញ៉ាំមកមិនចាក់ថ្លៃអូយថែមឲ្យថែមទៀតថែមឲ្យថែមទៀតហើយអត់សវណ្ណណាមិនក៏មិនសវណ្ណខ្ញុំថ្ងៃណាចង់អត់ដឹងខ្ញុំពន្យល់ទេថ្លើមយើងណាមុនដំបូងដូចខ្ញុំយើងតែដាក់តែបន្តិចណាអាយ៉ាលេងស្គាល់ផ្លូវទៅផ្ទះឥឡូវណាហើយបញ្ញុណាកាអហេនស៊ីយ៉ាខូនយ៉ាងដាក់តែបន្តិចវាដូចលលាកបំពង់បាយមកវ៉ាវក្តៅអត់ទៅមិនដែរសាក់ម្ដងបើជីវិតដែរចង់មកតែបន្តិចណាតែក្រែងបន្តិចមកបងតែទំលាប់ជាធម្មជាតិទី2តែយើងយូរសំទៅសំទៅអាគោះក្បាលយើងយ៉ាងណាខ្លួនយើងតែសំទៅថ្លើមក៏វាសំដែរប៉ុន្តែថ្លើមទៅសំយូរទៅវាអាចញ៉ាំជើបាន
តែតែហួសកម្រិតវាទៅជារលិកថ្លើមហើយទៅជាមហារិកថ្លើមក្រំថ្លើមហើយថ្លើមអានេះបងប្អូនទៅយល់មនុស្សយើងចឹងហ្នឹងហើយលើបងអរិយហា3ខ្ញុំអត់និយាយទៀតទេចេះតែភើចេះនេះខ្ញុំបញ្យល់ហើយតតតចេញតបីឡាយដោអីនោះគឺតែតោះអាហ្នឹងឯងបើខ្ញុំនិយាយសរុបដើម្បីបញ្យល់ចូលមហារិកមកតិចទៀតណាចឹងគេថាវិចាញ់ភើមកគឺថាយើងធ្វើម៉េចក៏មិនច្រើនពេកខ្ញុំនិយាយទៀតហាងរីចាក់ KFC McDonald's Pizza អូសំតោះ Fish and chips សំតោះរបស់ហ្នឹងវាសម្បូរជាតិខ្លាញ់ជាតិស្ករជាតិបើពេកមកធ្វើឲ្យកាពេយើងចេញទៅកាពេជឿអាហ្នឹងតែយើងបញ្ញាយើងធ្វើម៉េចបកទៅបុរាណទៅវិញណាញ៉ាំបន្លែផ្លែឈើច្រើនអីច្រើនផ្លែឈើយើងទឹកបិណ្ឌដែរបើយើងទឹកលោផ្អែមយើងត្រូវកុំសូវញ៉ាំបន្លែអត់ផ្លែឈើផ្អែមពេកផ្លែឈើដែលមានជាតិផ្អែមតិចមិនតិចជាតិផ្អែមនៅតែផ្អែមប៉ុន្តែវាចូលក្នុងឈាមវិញយឺតគេជាតិបាយកាកាបូហៃដ្រេតគេមានសភៅខ្ញុំភ្លេចយកសភៅមកបងទិញបន្តជាសអង់គ្លេសខ្មែរយើងបែបសភៅមានតែបងប្អូនទៅទិញសភៅដែរគេហៅជា glycemic index GI ណាវាចង់នឹងរបស់ដែលចូលធម្មពលចូលខ្លួនយើងយឺតដោយបុរាណដូចខ្ញុំនិយាយស្វាអញ្ចឹងខ្លាអីក៏ដែរវារត់ញ៉ាំញ៉ាំហើយវាឆ្អែតវាឈប់ហើយតែវាញ៉ាំគ្រាន់តែមករស់ហើយយើងញ៉ាំរស់ដើម្បីញ៉ាំអាហ្នឹងបញ្ហាទៀតហើយអាបញ្ហាហ្នឹងបងប្អូនត្រូវគិតកន្លែងហ្នឹងចំណាយវាពិបាកហើយដល់អាមីឆុងអាមីអីឆ្ងាញ់ជុំគិតស្គីសាវាលឿនទៅគាត់ថាខ្ញុំនិយាយត្រង់និយាយរឿងប្រទេសខ្ញុំតាមពិតខ្ញុំចង់រៀនខាងហ្នឹងឯង biochemistry ខ្ញុំពេញដាបូ food technology ឯងពួកខ្ញុំអត់ចូលចិត្ត pharmacy កាលនៅសុខវិញរៀនដោយសារពួកខ្ញុំនឹងពួកមីខ្ញុំឲ្យខ្ញុំរៀនចង់យកសញ្ញាបត្រទៅបញ្ចូលដើម្បីមិនជួលគេខ្ញុំកំណត់ផ្សេងខ្ញុំចង់ថាអីខ្ញុំចូលចិត្តដំស្របចប់ពីទូទៅខ្ញុំចេញពីមកពួកម្ដាយខ្ញុំជួយចប់មហាវិទ្យាល័យបឋមសិក្សាអឺមែននៅសាលាបឋមសិក្សាខ្ញុំទៅបញ្ចប់សិក្សាខ្ញុំទៅចែកចេញពីពុកម្ដាយបាត់ប្រមួយបងប្អូនខ្ញុំដល់ខ្ញុំទៅតារៀនដំស្រអីទាំងអស់ទោះជាគាត់ជួលបាយខែយើងក៏អត់មិនដែលញ៉ាំបាយខែហងៃយូទៅវាលេងចូលបណ្ដោយមហូបវាវិលចូលវិលឡើងតាមពិតមហូបច្រើនមុខមិនបើយើងយូទៅវាឃើញដូចដដែលដដែលលេងចង់លេងចូលបាត់ម្ល៉េះដំស្រខ្លួនឯងដំស្រតាំងពីចូលប្រជុំសិក្សារហូតដល់ឡើងដំចូលចាក់ដំស្រមកវាទៅជាសបាយនឹងដំស្រមកដល់ដំជ្រើនពេកមហូបនៅក្នុងទូទៅក៏ញ៉ាំអស់ហើយវាចូលចិត្តអានេះជាការហាត់ប្រាណជាការមួយជា hobby សប្បាយចិត្តនឹងចូលដំស្លចូលចិត្តនឹងដើរផ្សារខ្ញុំជួននេះចេញជាការហត់មិនខ្ញុំចូលដើរផ្សារសិនទៅទិញ straw វិញទិញអីដូចនឹកចង់ទៅដើរផ្សារហ្មងហ្នឹងវិញ្ញាណណាញៀនដើរផ្សារដល់ខ្ញុំទៅដើរ market ហ្នឹងនិយាយលេងបន្តិចដើរ market គឺជារបស់ក្រុមខោសូដែរស្វែងរកវិញណាតែខ្ញុំចូល shop លក់ឲ្យប្រឡាយផ្លៃឈើអីណាគឺថាញៀនហ្មងតែមួយថ្ងៃដល់មួយដាក់បងប្អូនឡាយច្រើនដល់ណាខ្ញុំទៅដល់ normal market ខ្ញុំអត់ទៅទិញអីខ្ញុំដល់ទៅទិញកាពិចកំប៉ុកលេងប្រកបប្រជុំហើយមិនលេងណាម្ចាស់ថ្លៃទិញហើយទិញញាយទិញទៀតសាច់មន់ផងទិញផ្លែឈើផងបន្លែផងអីផងកំប៉ុកមន់លេងទិញហើយទាំងលោទាំងលោមកជុំវាហ្មងចុះមកចប់ម្ចាស់ថ្លៃគូឡើងពេកហ្មងខ្ញុំមកទាំងរកឡើងតាមឃើញយកទៅចែកសាឡាត់ក្រុមទៀតហើយខ្ញុំចេញនិយាយលេងទៅតែទិញគេថាទុកមិនឆ្នាំកម្រិតខ្ញុំអត់ចង់វាហ្វាមស៊ីចង់លេងប៉ុន្តែអានឹង
ល្អម្យ៉ាងអាក្រក់ម្យ៉ាងអាក្រក់មិនយើងធ្វើដើម្បីលុយដល់យើងធ្វើអាមីឆុងណាមីពីថៃម៉ាម៉ាអីហ្នឹងញ៉ាំអានឹងច្រើនអត់ល្អទេព្រោះអានឹងជាសព្វនិមិត្តទាំងអស់មិនមែនធម្មជាតិណាបងប្អូនណាម្ល៉េះយើងធ្វើជានឹងខ្លាចតិចកុំអត់គេងកុំអត់ធ្វើមានតែថ្នាំលេបឯងខ្ញុំបរិញ្ញាបត្រថ្នាំលេបហ្នឹងហើយអ្នកក្អកទៀតជួនអីភាកច្រើនតែមកជាថា3 4ខែឯងមិនព្រមជាក្អកលេបថ្នាំផ្សារលេបបាត់ណាមកខ្ញុំសួរសួរសួរណាអ្នកឯងទឹកកាហ្វេច្រើនពេកតើបាត់ក្អកពេកយប់ជាពិសេសដាក់ក្បាលចូលឡើងក្អកដាក់ថ្នាំតែ2 3ថ្ងៃកាហ្វេទៅជាបាត់សុបាយបាត់យល់អានឹងមួយដែរម្ល៉េះបងប្អូនខ្ញុំបញ្យល់ត្រុសត្រុសវិញណាអារូបគាត់នឹងទីតតងដោយ indigestion មុននេះតែយើងអត់ថែទាំប្រងប្រយ័ត្ននឹងភាបាលទេវាទៅជាគាត់វាទៅជាកៅរោគរលាកបំពង់បាយហើយបំពង់បាយនឹងវាខ្លាយទៅជាសាច់ក្រាស់ពេកស្លេះស្លេះមិនសាច់ក្រាស់ពេកសាច់ក្រាស់ពេកអាចបែរទៅសូហ្វដែរដល់តែអត់ភាបាលទុកយូរពេកមានមួយចំនួនទូជាងបងប្អូនតិចតួចនឹងខ្លាយទៅជាមហារីកបំពង់បាយតែមកខ្ញុំដាក់ពិសិដ្ឋខ្មែរយើងបើពូអួលបាយរោទឹកតែបើអួលទឹកយើងរោគអ្វីមានតែរោគចោបមកចោបនឹងចោបកាប់ណាទៅជីកធ្នូណាទៅជីកដាក់ក្រាមជួរបងប្អូនណាអានេះចោបអត់បើហើយខាងអញ្ចឹងស្អីដែលខ្ញុំជម្រាបប្រហែលមកខ្ញុំអត់ពន្យល់ទៀតគេថាភើអីចេះចោបអួលចេះភើចេះជួរមាត់ចេះចោបមាត់ចេះក្អកចេះអីហ្នឹងគេចឹងទៅយកអាឈឺបង្កហ្នឹងឬស្អកកជួរនេះទៅសាទឹកកាហ្វេបងប្អូនណាស្អកកណាចាំគ្នាមកមរិអសអកតសអចុះហើយទឹកកាហ្វេម្ល៉េះបងទៅថ្នមសម្លេងឲ្យជាមួទឹកកាហ្វេច្រើនឡើងច្រើនដល់លើវាធ្វើរលាកកំពុងខ្ចប់សម្លេងយើងអានឹងមួយទៀតទៅបង្រៀនចេះខ្ញុំនិយាយជ្រុំមកចេះតាក់តងឥឡូវខ្ញុំនិយាយថាលេងសអអសអខ្លាំងមែនតើដល់ខ្ញុំសួរនាំមែនមកមេរោមកពីទឹកកាហ្វេមកយីទៅចេះជាជាងនិយាយពិភាក្សាអីហៃតាណាអូនមិនអាមិនដាក់ស្រែទៅមកជុលកៅបានមកដកអាយើងដល់អញ្ចឹងយើងនិយាយផ្សេងពេលកំពុងកកំពុងសម្លេងយើងមានលីអញ្ចឹងអេអូនអស់ប្រមាណកៅដែរអន្តមយុគមកយ៉ាតើប្រមាណដូអស់ហេនស៊ីមកដល់អានេះគេបន្ថយកម្លាំងរោគទៀតអាកាសសម្លេងយើងឲ្យខ្សោយឲ្យទន់ព្រុនទៅវាជាលឿនខ្លះណាស់រលាកដោយសារតែទៅការគេខ្ញុំញឹកញាប់ឲ្យរលាកកំពុងបាយខ្ញុំប្រាប់ខ្ញុំទៅជួបស្វេសលីទៅខ្ញុំចុះចុះទៅកាបោះចុះភ្លេងយើងសុំខ្លាចខ្ញុំនិយាយមិនមែនបន្ទោសអ្នកភ្លេងកុំខឹងខ្ញុំព្រោះគេចូលចិត្តហើយបានយើងលេងលេងផ្ដំចាំងនិយាយអរួយទេបងប្អូនអើយសបុំបុំបុំតិចចង់ធ្លាយកដៀងក្បាលតិចក្មេងឥឡូវក៏ខូចក្បាលតិចឈឺនៅសារតែអាដាក់តិចស្ដាប់តាមម៉ូបាហ្វូននោះសបុំបុំហើយបន្លំបំផាច់ទៅដល់ព្រឹងស្តុកឡើងចិត្តគ្នាអាយ៉ាអាឡាននឹងកើឡើងខ្លាំងខ្ញុំក៏កើដែរដូចផែនដីអញ្ជួលញ៉ាអូមិនមិនខូចតិចអើយក្មេងជំនាន់ក្រោយដូចគ្នាខំសែកតកាបបមិនតែបងប្អូនភ្លេងលេងនោះមហាមហាសុំខ្ញុំជំរាបអ្នកដើមការថាឲ្យជួយបន្ថយទីមកដើម្បីចែកនេះអត់ទេអត់ឃើញថយទេតែមកខ្ញុំទៅជន់ចិត្តសាសគេចិត្តថាអ៊ុនសរីយ៉ាងភ្លេងគេល្មមនេះទៅចែកនេះយ៉ាងស្រួលគេកំដរយើងគេមិនបណ្ណាំងបច្ចេកមួយយើងចែកគ្នានោះនេះគេចង់ឲ្យយើងទៅជប់ដើម្បីទៅចែកគ្នាសប្បាយដើម្បីឲ្យយើងរួមបានយូរយើងទៅមិនមែនទៅខំស្រែកដាក់គ្នាដើម្បីជប់ចង់យើងស្អប់មិនដាក់បានមកហូបភ្លេងមកលេងផ្អល់គឺថាសឹងតែខ្ទាល់សឹងតែ
រំជួលផែនដីឬក៏ចង់ក្បងក្បឿងចង់ជួយទៀតហ្មងអានោះតែបញ្ហាដល់សំលេងដល់អញ្ចឹងទៅបងប្អូនដឹងមិនទេខ្ញុំនិយាយលេងតើមែនតើខ្ញុំជួបប្រទេសម្ដងខ្លួនឯងទៅជួបអ្នកឯកទេសសំលេងបងប្អូនប្រាប់តោះដល់ទៅយើងស្រែកខ្លាំងពេកស្រែកទៅណាស្អែកឡើងស្រែកលលៀងពុកម៉ែបាទបងសំលេងបាទមកយើងទៅប្របាយើងខ្លួនឯងចុះអញអត់ចេះព្យាបាលមានតែជួបអ្នកឯកទេសឯកទេសពីនេះខ្ញុំនៅបរិមបងប្អូនមិនណាគឺឯងក្នុងរយៈប្រហែលអាទិត្យខែទៅមុនណាអ្នកឯងត្រូវនិយាយថ្នមសំលេងណាគ្មានអីក្រៅពីនឹងថ្នមសំឡេងហើយអ្នកឯងជាវិញមែនខ្ញុំរៀនទៅចេះខ្ញុំបរិយបងប្អូនយើងចឹងអ្នកឯងស្អកក៏ដូចស្អីបើសារទៅរំលីងទេឬក៏តកាគេទេអានឹងព្យាបាលផ្សេងបើដូចសារវ៉ៃរ៉ាស់លីងពងបាយទេព្យាបាលផ្សេងដល់រលីងមេរោគបាក់តេរីទេព្យាបាលមួយទៀតផ្សេងទៅជុំអុកតែរូតាមសាមានច្រើនចំពុកមកខ្ញុំជួបប្រទេសញឹកញាប់តែខ្ញុំមកអូនមិនមានតកាគេយកមិនមិនចេះនិយាយលេងបងប្អូនខ្មែរយើងតែយល់ខ្ញុំជួយចេះនិយាយលេងណាអត់យល់ខ្ញុំនិយាយលេងតែមើលក្រោះទៅពីចឹងទៅយន្តតែមិនចូលជុំជឿមកពេលសង្សារច្រើនពេកបានសំលេងឡើងស្អកខ្ញុំនិយាយលេងអញ្ចឹងអត់ទេមានណាស់ជំរាបមិនពេលប្តីច្រើនពេកណាមកនេះអឺអត់ទេអត់ទេមែនបិញដឹងយើងទៅច្អកខខ្ញុំសួរមានទៅយប់មិញមានទៅខារ៉ាអូខេទៅរំលេងទៅបារទៅអីមិនដឹងសំងសុខណាអត់ទេទៅការជាណាយប់មិញណាហើយមានចិត្តចៃក៏ដល់លោលោទៅស្រែកដាក់គ្នាបានលឺអូអញ្ចឹងកុំព្រួយនៅជីខ្លាំងមានត្រាំបៀមបៀមនោះដល់អវ៉ាន់ដែរខ្លាំងណាស់ត្រាំបាយវាមានសុខតាមស៊ីមានត្រាំមួយបាត់រំលាយ anti-inflammation បៀមទៅវាជាលឿនទី2និយាយសំឡេងបដូរឯណាពីសាំងសរុនអ្នកជ្រឹងលខោប្រសាមកនិយាយរបៀបអ្នកសំងស្រែហេអូតណាមិនដឹងអានឹងវិញជីជិះហេហៃតណាមើលមិនអត់ទៅរួចទេព្រោះសំឡេងយើងវាលលាកបារែមអាកំពុងសំឡេងយើងណាយើងត្រូវនិយាយដូចអ្នកសំងស្រែណាហេមិនតណាដែរតណាបើគេថាអីនិយាយដូចមិនចម្លែងទេថាខ្ញុំលលាកកំពុងសំឡេងលឹមសួរថាឲ្យនិយាយយ៉ាងទៅបន្ទោសខ្ញុំណាអញ្ចឹងលេងអរិមែនអញ្ចឹងលេងមិនមែនតើបងប្អូនណាលលាកអំពុកម៉ែយើងអាកោសិការបស់យើងវាទុកមួយឆ្នាំវាបង្កើតស្លេះបង្កប់ស្លេះវាបង្កើតកោសិកាអក្រាស់អាយ៉ាតក្រាស់យើងប្រុងប្រយ័ត្នអានេះដល់ដំណាក់កាលមួយទៀតនឹងទៅមហារាជពេលដែលវាក្រាស់កាលណាវិជ្ជបណ្ឌិតឲ្យយើងឆ្លោះពុកកាណាបងប្អូនហើយក៏ចេញមកថា Barrett Esophagus អាយ៉ាបងប្អូនត្រូវប្រយ័ត្នប្រយ័ត្នទេណាវានឹងអាចព្រោះនឹងកលៈមួយតើវាទុកយូរតិចវាទៅជាកោសិកាមហារីកហើយតើមហារីកពុកបាយហើយអូលទឹករោចោមកនេះប្រាប់តបន្តិចទុកកំរោកំភៃពេកប៉ុន្តែខ្ញុំបរិញ្ញនេះឲ្យបងប្អូនយល់ឯងហ្នឹងហើយបានចូលឥឡូវស្អីខ្ញុំនិយាយពីធ្វើម៉េចកុំឲ្យប្រយ័ត្នកុំឲ្យមានរោគនឹងការពារថា risk factor ខ្ញុំពន្យល់បងប្អូនបន្តិចណាកុំបីការពារកុំឲ្យកើតរោគមហារីកពុកបាយឬ gout gout នឹងពិសាអង់គ្លេសកាត់ទៅជា gastroesophageal reflux disease ដោយទឹកកាពះចេះច្រើលមកពេកដោយសារតែការរស់នៅឯងការសម្បាយថ្មីគេហៅយើងមាន civilized យើងជាជនជាតិ civilized មិនជនជាតិភ្នំណា
តែបើយើងសុខស្រួលវិទ្យាសាស្ត្រយើងល្អណាស់ជឿនឹងប៉ុន្តែបើយើងរស់របៀបខ្លះយើងរឿងណាយើងត្រូវមានជំរឿនយើងរស់របៀបភ្នោខ្លះរស់បានយូរនេះគេខ្ញុំនិយាយពីរស់បានយូរឡើយរស់បានយូរមិនធម្មតារស់បានយូរមែនតើណាបងប្អូនណាយើងនឹងជំរឿនយើងរើសណាយើងត្រូវរស់របៀបខ្លះតាមភ្នោវាប្រតាមបងប្អូនយើងរស់នៅតាមសុខស្រួលជំការណាយើងរបស់យើងបង្កើតចានពេកយើងញ៉ាំតិចកុំអោយថ្ងៃណាក៏ញ៉ាំឆាថ្ងៃណាក៏barbecue ថ្ងៃណាក៏ KFC ថ្ងៃណាក៏ fish and chip អាល់ម៉ង់មកដូចខ្ញុំនិយាយលើកមុនថ្ងៃណាខ្ញុំជម្រាបអត់មានពេកថ្ងៃណាខ្ញុំនិយាយខ្ញុំធំនិយាយម្ដងយូរឆ្នាំមកហើយមហូបអាហារបន្លែប្រៃជាមហូបអាហារធ្វើឲ្យយើងកាន់មហារីខ្ញុំចង់និយាយថ្ងៃណាហ្នឹងមកមិនថាញ៉ាំទៅកើតទេបងប្អូនយើងញ៉ាំច្រើនពេកទួមទួនខ្ញុំថាបវៃផ្ទះម្ដាយអត់អីតែផ្ទះច្រើនដៃអាហ្នឹងជាប់ហើយហើយខឹងហើយបែបបាក់ដៃបាក់ជើងដូចគ្នានឹងមហូបអាហារដែលថាហាលមកថ្ងៃមកផ្លែវាមិនមែនតែការមហារីកបើហាលនេះយកមហារីកស្បែកដូចគ្នាមិនមែនថាអូតែសន្លប់ទៅយើងខូចខូចក្បាលហើយទៅចុះមួយមួយខ្លាចអត់ហ៊ានទៅដល់តាមសន្លប់ខ្ញុំសន្លប់ច្រើនជាងគេបងខ្ញុំថាពួកខ្ញុំចូលចិត្តចង់ដឹងណាតាមនេះខ្ញុំចិត្តចង់ដឹងចង់ដឹងប្រាប់ដុកទ័រមកប្រាប់ផងទៅសេចង់ចូលពវិនកាពះទៀតតែចោះទៅពីចោះទៅអីណាអីទៅទៅខ្ញុំចង់ដឹងពីមួយឆ្នាំឆ្លោះអត់អីទៅសុខចិត្តទៅបើអីទៅនេះប៉ុនវាអត់អីហងៃអត់អីបងប្អូនណាលើអ្នកឯកទេសខាងពវិនធំទៀតចិត្តដឹកមែនថាអ្នកឯងឆ្លោះយឹកញោមទៅវល់ទៀតឯងលើកនេះខ្ញុំប្រាប់លើកមុនខ្ញុំទៅមុននេះខ្ញុំចោះទៅពពែណាខ្ញុំមកចូលវាតាមបាយឯងតើចូលតែកាហ្វេបានអពវិនមិនគ្មានស្អីណាក៏ហើយតើបញ្ចាំបាច់ឆ្នាំពីរទៀតឆ្លងវាឥឡូវមូលហេតុដែលធ្វើឲ្យយើងមានរោគ Barrett esophagus អកោរោគតែកាហ្វេវាចេះច្រើនទៅលើណាខ្ញុំពេលនិយាយអំពីមហូបខ្ញុំនិយាយចង់អស់បានហើយលើខ្ញុំមិនថែមខ្លះទេមហូបដែលធ្វើឲ្យតែកាហ្វេចេញច្រើនច្រើនទៅលើកណាចាស់ទៅអំពងម៉ាយនេះអាសាច់ដុំតែគេគូកវងនេះអានោះវាលែងចិត្តល្អទ្វានចេះចំហខ្ញុំចេះរត់ទៅលឿនចិត្តកាពះមហូបអាទី1គឺមហូបហាក់ដូចចំពោះគ្រឿងគ្រៅច្រើនពេកអូស្ត្រីហៅ spicy food a very heavy spicy food ហ្នឹងអាហ្នឹងធ្វើឲ្យទឹកកាពះចេញច្រើនអាខ្លាញ់ច្រើនពេក fatty food អាហ្នឹងក៏ធ្វើឲ្យទឹកកាពះចេញច្រើនដើម្បីខ្ញុំនិយាយពីរឿងការពាររោគមហារីកបងបាយហ្នឹងឬក៏រោគ Barrett esophagus ឬក៏រោគ gastro esophageal reflux ណាបងប្អូនណាយើងខ្ញុំនិយាយខ្ញុំចង់ប្រយុទ្ធនឹងគឺចង់ប្រយុទ្ធបងប្អូនខ្លៃហ្នឹងណាខ្ញុំចង់ឲ្យបងប្អូនមើលរូបខ្ញុំតិចទៀតខ្ញុំចេញរូបហ្នឹងតែបើបងប្អូនយល់ទៅរូបប៉ុណ្្នឹងឯងតែរូបនេះជារូបយ៉ាងម៉េចណាឲ្យបងប្អូនយល់នេះកាពះយើងធម្មតាអាឆ្វេងធម្មតានេះនេះតែកាពះច្រើននេះនេះអាទី2នេះសាច់ឡើងអកសលេហើយបើកាត់សាច់ដុំមកក្រាស់ជាងធម្មតាគឺពុកបាយយើងតែវិទូចាអរិយទៅទូជាងធម្មតាអាកំហមនឹងគឺធ្វើកំហមឲ្យបងប្អូនថាវាពុកបាយយើងរលាកណាហើយបានបន្តមកនេះកោសិកាប្រែប្រួលអាប្រួលបរមនេះវាប្រែប្រួលបងប្អូនវាប្រែទូលនេះអាកោសិកាធម្មតានៅកោសិកាចម្លៃអាពុកបាយយើងនេះអាពុកវិញនេះអាពុកបាយហើយចង់មិនចង់អានេះអ៊ូលអ៊ូលតែរោចោលឃើញអារូបនេះបងប្អូននេះខ្ញុំពិរិទ្ធក្រៃនេះតើឲ្យឃើញអានេះជាមហារីកបបាយវារីកធំស្ទះតែស្ទះតែយើងលេបអត់ចូលអានខោអ៊ូលទឹករត់តដាក់ទឹកវាអ៊ូលទឹកមិនត្រូវអ៊ូលទេព្រោះវាទៅធ្លូហ្មងព្រោះវាទឹកវារាវត
ែបើវាអួតឡើងទៀតអានឹងមានតែវាស្ទាំងពុកម៉ែម្ល៉េះហូបហើយគ្រឿងគ្រោចច្រើនពេកឆ្ងាញ់វាឆ្ងាញ់ឆ្ងាញ់ល្មមអានឹងកុំឆ្ងាញ់ហូហែតណាណាទីខ្លាំងច្រើនពេកគឺធ្វើឲ្យយើងពួកយើងញ៉ាំធម្មជាតិមិននិយាយពីយើងជាស្វាវិញបើថាយើងជាដូនជីតាយើងស្វាយើងញ៉ាំតែផ្លែឈើនេះបងប្អូនឡើងចុះទៅបែបផ្លែព្រីងបែបផ្លែភ្លោះព្រោះបែបផ្លែភ្នៅអីទៅចប់ហ្នឹងអញ្ចឹងផ្លែធ្លោកអីចប់ហ្នឹងចាយទៅចាយទៅអត់ប្រយទៀតចប់ហ្នឹងបន្តមកទៀតមកហូបអីទៀតអាខ្លាញ់នេះខ្ញុំនិយាយមកកាត់ខ្លួនឯងលើពីរូបខ្លាញ់ឆ្ងាញ់និយាយតែនឹងតិចប្រចាំរឿងខ្លាញ់ឆុកកលឹកអាសូកូឡាយ៉ាងគេហៅឆុកកលឹកតាមប្រាំងណាអាសូកូឡាដែលលក់តាមផ្សារនេះគេដាក់ខ្លាញ់ច្រើនណាជាតិប្រេងជាតិខ្លាញ់ច្រើនដើម្បីឲ្យវាអលមូរលូនក្នុងពុកបាយយើងមកអានដាននេះជាអាប់កំឡងជាអាប់កំឡងបានសុខពុកផងឯសានដាគូកាត់វាចោលបកកាត់ទៅយ៉ាងឆ្ងាញ់និយាយអត់កើតណាអានេះជាតម្លកដែរអាសូកូឡានេះស្ករផ្អែមហ្មងបងប្អូនណាតែបងបងប្អូនចង់ញ៉ាំអាសុខភាពមកញ៉ាំអាកាដាក់ឆុកកលឹកអត់មានជាតិស្ករមានតែអស់នោះអានោះល្វីងមកដាក់ទៅល្វីងមកដាក់ឆុកកលឹកមួយទៀតអាបងប្អូនហលហលផេបមីនណាដូចជីម្បោខំដូចជីជីកាមណាតែញ៉ាំច្រើនពេកដល់មនុស្សបងប្អូនមិនមែនថាតែបងគ្នាខ្ញុំនិយាយយុគនេះគេដល់មនុស្សណាតែញ៉ាំអានឹងច្រើនពេកអាផេបមីននឹងធ្វើឲ្យយើងអស់រំលាយហើយដែរតាមពិតវាជួយរំលាយហើយដល់ញ៉ាំច្រើនពេកអស់រំលាយហើយដែរវាចេញទឹកកាត់ច្រើនណែខ្ញុំវិញណារឿងខ្ទឹមស្រាំងបន្តិចទួយអត់អីទេជួយឲ្យបាត់ភ្នែកចាំមិនទៅដាក់ហ្វើដាក់មុំមកវិញអីណាខ្ញុំប្រាប់គេមុំមកវិញ spicy ដល់ខ្ញុំប្រាប់តែកុំដាក់ខ្ទឹមត្រាំឲ្យខ្ញុំកុំអត់ឲ្យដាក់ឯងណែណែដាក់ទៅច្រើនខ្ញុំអត់បានទៅដាក់ទៅអូឆ្អល់មកដូចមិនឯងហើយចិត្តភើអាភើនោះមិនអអាភើនោះមកតិកប៉ែវាច្រើនវាទៅយើងភើបើពេញហ្នឹងបងប្អូនមួយទៀតពេញប៉ោះភីច្រើនវាអត់អីទេមួយភីច្រើនពេញប៉ោះនៅស្រុកនេះវាផ្អែមពេញប៉ោះយើងចិត្តជូរបើជូរញ៉ាំទៅចេះភើចេះធ្វើទុកចេះច្អល់កុំញ៉ាំវាមកនោះពេញប៉ោះល្អនេះប៉ុន្តែដល់មនុស្សនេះបងប្អូនណាដល់មនុស្សនេះខ្លះអីខ្លះមិនអីឡើយខ្ញុំនិយាយពីទឹកក្រូចមានកាអ្នកអតិមីណេរ៉ូវ៉ាទីមីនកាននឹងខ្ញុំទៅមើលឯកសារណាថ្មីបើគេថាគេសិក្សាទៅហាក់ដោយអាមីនកាអមីណេរ៉ូឬសូដាវ៉ាទៅនឹងក៏អាចធ្វើទឹកខ្ទះចេញច្រើនណាបើខ្ញុំរៀនវាប្រាប់ត្រង់កាលខ្ញុំរៀននៅសាលាហ្វាមជីថាឲ្យតែទឹកណាដែលមានជាតិកាបូនដៃអុកសាយក្នុងនោះគឺធ្វើឲ្យទឹកខ្ទះចេញច្រើនមកអញ្ចឹងទឹកក្រូចខូកាកូឡាហ្វេនតាស្អីស្អីទាំងអស់ហ្នឹងមីណេរ៉ូវ៉ាទីដែលកាសមានអាកាសណាហ្វីស៊ីហ្វីស៊ីឌ្រីងណាតែមិនពីបកាត់ទឹកប្រាច់ច្រើនមកពោលយល់ណាហើយមួយទៀតបានចូលសាច់មានពិសេសកាហ្វេតែច្រើនក៏វានឹងបង្កើតទឹកប្រាច់ច្រើនដែរកុំឲ្យញ៉ាំច្រើនពេកតិចតួចល្អវិញទេហើយខ្ញុំនិយាយពីទិសដៅមួយនេះប្រាប់ខ្ញុំទៅឃើញអាយសាមួយគេថាកាហ្វេព្រលឹមឡើងញ៉ាំគួរញ៉ាំអីបន្តិចសម្រាប់កាហ្វេទៅជាមួយកុំញ៉ាំពោះតែទេខ្លះគេអត់ព្រលឹមក៏ញ៉ាំពេលព្រឹកណាគេញ៉ាំតែកាហ្វេទៅណែទិសដីមួយទីគេតទិសដីឥឡូវមកណាតើបើញ៉ាំកុំទឹកកាហ្វេបាទតកាហ្វេតទេវាធ្វើឲ្យប៉ះពាល់ដល់គេហៅថាជាតិគីមីក្នុងកូក្បាលយើងណាហ្នឹងវាមានបែបស្អាអា chemical in the brain អញ្ចឹងបើពិតមិនមិនតន់ 100% ប៉ុន្តែបងប្អូនយល់អស់ចេះតែចោះកុំអោយព្រួយបារម្ភតាមខ្ញុំញ៉ាំអីតិចតើប៉ុន្តែខ្ញុំនិយាយទៀតចោះចេះផ្លត់ចូលរឿងការរកឃើញថ្មីថ្មីធ្វើកុំអោយបងប្អូនភ្លេចអ
ខ្ញុំនិយាយទៅចោះចូលយឺតទៀតហើយយប់នេះខ្ញុំថាចង់មក10ចប់មក11ខែចប់អត់កាលណាបងប្អូនញ៉ាំបណ្ដឹមឡើងចង់ឲ្យសុខភាពល្អនេះការសិក្សាក្រោយក្រោយបងប្អូនញ៉ាំផ្លែឈើមុនញ៉ាំផ្លែឈើសិនកុំប៉ុនញ៉ាំបាក់ដូណូ KFC ឬក៏ញ៉ាំអាសាច់គេថាជូរបីជាន់ឯមុនកុំអានឹងទុកក្រោយដាក់ផ្លែឈើមកឆ្អែតសិនមិនមែនឆ្អែតនេះចឹងមកសើសិនមកចានកូនចានទៅណាផ្លែ strawberry ផ្លែចេកផ្លែណាំផ្លែព្រីងផ្លែល្មុតផ្លែអីសិនល្មុតក៏ផ្អែមណាណាឬក៏ផ្លែកោចប្រសាទគ្រុចអីផ្លែគ្រុចខ្វិចអីញ៉ាំទៅវាធ្វើយើងឆ្អែតមកបាទមកហើយអារបស់អាក្រក់ចូលតាមគ្រូវាតិចហើយពួកយើងធុងហើយយើងតែចាំខ្ញុំព្រលឹមឡើងតែឆ្អែតឆ្អែតពេកមួយគេមកអត់ឃើញញ៉ាំឆ្អែតបាននេះត្រូវតែញ៉ាំទៅក្រោយឆ្អែតពេកតែទីពីរបន្លែដែលយើងផ្លែឈើឬបន្លែមុនតែមុនហ្នឹងវាជាវិជីទៅអវីតាមីនច្រើនណាស់វីតាមីនសេកមានតែផ្លែឈើបន្លែទីពីរសំខាន់អបន្លែផ្លែឈើគេហៅអែនទីអុកស៊ីដិនល្អណាស់ជួយសម្អាតជាតិពុលក្នុងខ្លួនយើងជួយការពារកុំឲ្យយើងកើតមហារីកជួយការពារកុំឲ្យយើងមានរោគប្រចាំកាយច្រើនដោយសារតែវីតាមីនជួយប្រព័ន្ធការពារយ៉ាងខ្លាំងបាទបងប្អូនព្រលឹមឡើងយើងផ្ទុយយើងបដូររបៀបរបបយើងហ្មងអានេះខ្ញុំនិយាយចូលមកទៀតនៅវែងទៀតបងប្អូនការរបៀបបបដូររបៀបហូបចុកវិញព្រលឹមឡើងដាក់ផ្លែផ្លែឈើមុននឹងបន្លែខ្លះណាបន្លែផ្លែឈើខ្លះបន្លែមានអីសម្បូរបងប្អូនយើងនិយាយញ៉ាំនេះខ្ញុំនិយាយលេងតើខ្ញុំបានដេកចូលចូលខ្ញុំមិនដឹងទេខ្ញុំលេងចូលដាក់អីដល់អីឈីវីមួយទៅផ្លែខ្វិចខ្វិចមួយទៅណាហើយចាំអីទៀតផ្លែ strawberry ពីរបីទៅហើយអីទៀតអេគឺឃើញថាអា celery ហ្នឹងបន្លែណាអា celery កាប់តែកាន់តែពីរឆ្នាំសូវជប់ជប់តែសក់ខ្លះទៅគេថាខ្ញុំឈួរដែរតាមនិយាយប៉ុន្តែតើអាការសិក្សាល្អណាបងប្អូនអអហ្នឹងវីតាមីនទាំងអហ្នឹងល្អណាស់បងប្អូនខ្ញុំចង់និយាយចង់ថាតសក់ស្អីស្អីថ្ងៃណាមួយខ្ញុំនិយាយបងប្អូនអាចារ្យចង់ចែកបាក់ពាក់កណ្តាលពោះបាទបើយើងញ៉ាំបាយតិចតួចបានអញ្ចឹងគេអត់មានធម៌ពលបាទបាយតិចតួចតាមខ្ញុំបានបានអញ្ចឹងណាខ្ញុំធ្វើបានបាយតិចតួចណាជាមួយនឹងសាច់ត្រីអាំងតិចទៅខ្ញុំអាំងត្រីឆ្លូញនៅណាត្រីឆ្លូញប្រហែល6គីឡូអស់សុខបានខ្ញុំអង្កែឆ្លងបើបងប្អូនសុកយើងជួយដាក់8ផែទៅបងវាថែមយូរបន្តិចតើឲ្យជាតិអំបិលចេញអំបិលចេញដាក់ជាតិគីមីទៅក៏វាចេញជាតិអស់ដែរថែមឲ្យដូរទឹកពីបិទឹកទៅសំអាងវាអង្កែសួយៗទៀតណាដើម្បីស៊ីចាំងចាំងទៀតអាចាំងកាល់ស្យូមទៀតចឹងទៅយើងត្រូវឆ្លងបន្តិចមែនអីក៏បានអានេះក៏ជាឧទាហរណ៍មួយបងប្អូនណារឿងត្រីអង្កែសែនមិនអានឹងបន្តិចទៅបាយបន្តិចទៅស៊ីអ៊ីបន្តិចទៅឬក៏បញ្ជូរគ្រឿងបន្តិចទួយណាចែកបាទមកគិតតែធម្មពលចូលខ្លួនយើងតិចណាមិនក៏ឡើងកោទៅរួចយើងញ៉ាំឆ្អែតដូចគេអាគួយមកឆ្អែតអាគេញ៉ាំអត់ទេគេចាំតែតិចមកចានគោមទេតែយើងញ៉ាំមកឆ្អែតណែយើងអត់ឡើងកោយើងសក់កោរួចគេឡើងកោវិញអូខេថាមិនងាយសក់មែនទេយើងចាក់សាំងវាច្រើនពេកចាក់សាំងទឹកអាសាំងទៅថាប្រចាំចេញនិយាយលេងអានោះមិនសក់ចុះយល់ទេហើយយើងខ្លួនយើងមានសង់រីសាំង reserve អាសាំងនៅក្នុងខ្លួនយើងតែខ្ញុំចេះប្រើ BMI ថាកំពស់ 1.50 តម្ងន់នេះឯង70គីឡូនេះឯងត្រសក់70គីឡូ20គីឡូអូមិនទៅទៅរួចលោកអើយយើងប្រាប់គូក្បាលថាទៅរួចបារាយចាំឲ្យថាគូក្បាលយើងបញ្ជាវាទេបើបញ្ជាវាធ្វើអីវាធ្វើបានដូចចិត្តយើងតែយើងចេះបញ្ជាផ្លូវខុសយល់ទេ
តែយើងឃើញអីក៏វេទនាគឺវេទនាតែយើងឃើញអីក៏សួរវាសួរហើយអានេះគុកថាយើងមានការសិក្សាអញ្ចឹងតិចតិចខ្ញុំនិយាយពី happy chemical តិចតិចណាມັນទុកតែចំក្រោយគេទៅចុះហើយបករឿងមកយើងចាំចិត្តជ្រុលមកលោកហើយពលឹមឡើងមកញ៉ាំផ្លែឈើមុនបាយខែត្រង់ក៏ដៃបងប្អូនជាខ្ញុំអានេះធិតដល់ដូចកំតាមខ្ញុំណាពលឹមខែត្រង់យ៉ាងណាយកម្ហូបយើងផ្លែឈើទៅផងម្ហូបហើយយើងផងប៉ះកុំយកទៅច្រើនពេកម្ហូបហើយយើងណាយើងញ៉ាំផ្លែឈើមុន salary បន្លែជឿទៅសក់អីមុនថែមណាតែជួននេះយើងញ៉ាំចេះបើឲ្យយើងមិនចាននិយាយទៅរោងចក្រអីធ្វើការណាណាយើងញ៉ាំមានសាច់ភេអង្គឬសាច់គោអង្គឬក៏សាច់អង្គសាច់ឆាសាច់គោរកឡៃណាជាមួយបាយបន្តិចបាយនេះតែយើងផ្លែឈើមួយគ្នាមកចិត្តគ្នាចាំមួយដាក់មកផ្លែឈើក៏នៅសំក្រោះស្រ័យដីខ្លះស្រ័យផ្សាយទាំងទីខ្លះអញ្ចឹងណាអរិតតាមបានបានខ្ញុំហ្នឹងណាយើងញ៉ាំយើងញ៉ាំឡើយយើងញ៉ាំសាច់គោអង្គទៀតណាបាយបន្តិចផ្លែស្ត្រូប៊េរីមួយបើថាយើងចង់ញ៉ាំផ្លែឈើផ្លែឈើមុនក៏បានដែរបើថាយើងមិនចង់ញ៉ាំច្បូកយើងយកផ្លែឈើជាបន្លែរបស់យើងបងប្អូនយល់ផ្លែឈើជាថ្នាំរបស់យើងយើងញ៉ាំជាមួយគ្នាតាយើងអានេះជួយអញស្រូប៊េរីនេះសម្បូរជាតិនេះជួយការពារកុំឲ្យរសាប្រះបញ្ហាប្រះអីណាកុំឲ្យមានរោគអេសផាគីសមែននិយាយត្រង់ការសិក្សាមើលគេថាស្រូប៊េរីរបស់យើងមានរោគអាបែរអេសផាគីសនេះកុំឲ្យខ្លាចជាមហារីកណាយើងញ៉ាំស្រូប៊េរីរាល់ថ្ងៃមិនសូវរាល់ថ្ងៃណាប្រហែលផ្លែណាគឺគេហាក់តាមដានរាប់ខែរាប់ឆ្នាំទៅហាក់ដូចជាអាបែរអេសផាគីសអត់រៀលដាល់ទៅជាមហារីកហាក់ដូចជាមិនបងប្អូនអានេះបើយើងញ៉ាំអីទៅអានេះទៅអានេះទៅញ៉ាំទៅអីដូចញ៉ាំទៅអីដូចអាស្វាយជ្រក់នេះទៅជូរតិចចុះអាស្រូប៊េរីទៅតែនេះដាក់ទៅអីញ៉ាំអានេះទេញ៉ាំនេះដូចញ៉ាំម្រះដូចល្វីងតិចហ៎ជូរម្រះចុះអាផ្លែទៅពេលមកជូរផ្អែមដាក់ទៅទៅរបស់វាគេហៅថាគូគ្នាណាជួយផ្សំគ្នាទៅវិញទៅមកទៅវាឆ្ងាញ់មកញ៉ាំឆ្អែទៅធម្មពលកតិចបន្លែផ្លែឈើក៏ច្រើនអាផ្លែឈើនេះគឺជាធម្មពលនិងវីតាជាតិវីតាមីនហ្មងណានឹងផ្លែបន្លែហ្នឹងហើយចុងបញ្ចប់យើងសុខភាពល្អយើងអត់មានរោគអីនេះទៀតឥឡូវយើងតតទៅទៀតយើងចេះជ្រុលមកកាហ្វេតែតែក៏កាហ្វេក៏តែមានជាតិកាហ្វេតិចអាកាហ្វេមានជាតិកាហ្វេច្រើនព្រោះគេចម្រាញ់សូរ៉ាមេរ៉ៃអានឹងគឺថាកើតរោគអារីហ្វ្លាក់ហ្នឹងញឹកញយណាស់សូរ៉ានេះមកកាត់ជាតិសារច្រើនហ្នឹងអានេះបញ្ហាអញ្ចឹងបានបងប្អូនឃើញគេដាក់សារៈទៅការណាឬផាទីក៏គេតែជួយកាយច្រើនចឹងបងប្អូនឃើញគេទៅណាហើយគេទៅបង្គុនទៅធ្វើអីគេទៅចែកធ្វើបំទៀនឲ្យបង្គុនធ្វើចែកទៀនឲ្យបង្គុនបង្គុនមិនក្អួតតែបើទៅចែកចែកទៀននៅបង្គុនអត់អីខាចែកនៅអាតុកគឺក៏ដើរដល់ដល់ទៅគុនមកវាចែកតាមផ្លូវមកមកពីអីមកពីឆ្អែតអមសារចែកពេកមកកាចែកសារចែកពេកអាខ្លួនយើងទុកមិនជ្រះវាប្រមចោះទៅក្រោមវាចេញមកលើវិញខ្ញុំនិយាយដដែលខ្លួនកំពះយើងចឹងហ្នឹងបើវាមិនចោះទៅក្រោមទេវាមើលលើធូធូឡើយបងប្អូនសាមញ្ញខ្ញុំសារចែកទៅកានណាហើយវាមិនឆ្អែតណាស់ណាដូចទៅសំងពេកអត់ទៅកំពះចឹងពេកអត់ស្រួលខ្លួនឃើញឋានរូបបាត់មិនតាន់បានតែតែផងឃើញឋានរូបបាត់ពេលថាសួរមកផ្លែតាស្រានអូជួបកាលថាសួរសុបាយអ
អូអញដាក់មកកើតទេមើលអញមិនឃើញអញអញលេងអញឆ្នាអស់មកកើតតោះដឹកបើកម្ដងទៀតទៅជុលចូលមកចាប់កាពះតិចតែចាញ់ច្រើនពេកដល់អញ្ចឹងត្រូវកាពះនឹងត្រូវធ្វើបន់ណាវាមិនប្រងឲ្យយើងចោះទេតែមិនរំលាហាវាអត់ចូលចោះទេតែកាពះច្រើនពេកវាចេះចាញ់ទៀតចាញ់ទៀតចាញ់ទៀតអត់ចោះទេតែវាអត់ចោះវាតែណាវាមានតែមុខតែខាប់បងប្អូនតែគួរឲ្យវាស្រួលខ្លួនហើយបងប្អូនតែធ្លាប់ខ្លួនណាអត់ចូលខ្លួនដែលអត់រំលាហាគួរទៅធូរស្រួលមកដូចទៅឋានស្រួលមកណាអាហ្នឹងប៉ុន្តែកុំភ្លេចទៅចែកចំណាយដល់តគុណកុំចែកតាមផ្លូវណាអត់គេហៅតវ៉ៅណាតែចែកចែកតាមផ្លូវណាអានឹងអត់អត់ល្អមើលវិញអានឹងខ្មោចគេខ្មោចឯងនិយាយលេងមកពុកកុំខឹងយ៉ានិយាយការលេងការប៉ិតមិននិយាយលេងសោះញ៉ាំឆ្អែតពេកអានឹងមួយទៀតតែឆ្អែតពេកទៅកាពែវាចាញ់ច្រើនតែជើងវាអត់ព្រមចង់វាឆ្អែតពេកហ៎វាអត់ចង់ទៅព្រមចង់រំលាយចេញទៅកាពែរំលាយរំលីសាច់ហ៎បាទខ្ញុំនិយាយលេងប្រហែលមួយទឹកមិញបងប្អូនសាកមើលណាបងប្អូនសាកមើលលេបសាច់ម្ដុំបលឹមឡើងវែងមើលលិមួកយើងគ្មានឃើញសាច់ទេវារលាយបាត់ទៅសាច់ទឹកកាពះយើងអញ្ចឹងមិនខូវីដយ៉ាងណាខ្ញុំថាបើយើងអាសាលាងចំមោះលាងអីវាអត់អីទេបើខូវីដចូលតាមមកវាងាប់នឹងកាពះបាត់ហើយយើងអាសាទឹកកាពះសម្រាប់វាបាត់ហើយអញ្ចឹងថាយើងធ្វើម៉េចកន្លែងឆ្លងគឺចំមោះនឹងភ្នែកនឹងមាត់តែចំមោះវាសំខាន់ជាងគេមកចាំឆ្អែតពេកបងប្អូនប្រយ័ត្នទៅប៊ូហ្វេដើម្បីសងសងសងដើម50ដុល្លារម្នាក់ឯងលេងយ៉ាងណាណៃមកដល់ធំកក៏នៅទៅថែមទៀតថែមទៀតចង់បញ្ចប់ធ្វើបាបខ្លួនឯងតាខ្ញុំចេះនិយាយពាក្យថាយើងធ្វើថ្លៃឋានសួគ៌តែប្រមាណនាទីមួយផ្លែទេបងប្អូនជឿខ្ញុំឲ្យញ៉ាំស្រែឲ្យអបុំបងប្អូនរាប់ប្រមាណវិនាទីឡើងឋានសួគ៌នឹងប្រមាណវិនាទីញ៉ាំរបស់ឆានយ៉ាងម៉េចប្រមាណវិនាទីតែដល់ទៅចុះឋាននរកមកយប់តភ្លឺបងប្អូនមកយប់តភ្លឺហើយបងប្អូនត្រូវមានតាមកាពះយប់បងប្អូនយើងបញ្យល់ដែរថានៅទៅការមិត្តភក្តិបងប្អូនលេងតាមកាពះមុនកន្លះបងមុនទៅណាកុំអត់ប្រកាសចិត្តទឹកកាពះខាងពីមិនយ៉ាងមានសិទ្ធិទុកយើងណាបន្ទីពីកុំឆ្អែតពេកដែរតាមកាពះជួយឲ្យយកអាចិត្តតាមកាវីស្កងកាវីស្កងនៅម៉ៃឡែនតៃទៅតាមផងពេលថាអាយ៉ាឆ្អែតពេកមានវាពីក្របតែភាសាព្រៃតែកុំអត់ដល់នេះលោកអើយអើយ2ភាគ3បានហើយតែដល់ផ្ទះខ្ញុំសួរទៀតដាក់បកាវិស្កុនថែមប្រសាមមុខងារឆ្នាំទីមុខអាកាពះដូចនិចសៀមដូចសូមអាចអីវាជួយប្រសាទឹកកាពះនេះកុំអោយចេះកាពះបញ្យល់ទៀតខ្ញុំចេះជ្រុលមកកាពះយើងនេះណាវាចេញទឹកកាពះតាមអាកោសិការបស់កាពះហ្នឹងតែទឹកលំអិលនឹងទុកកុំអោយវារលីកាពះឯងណាព្រោះទឹកអាស៊ីតដែលបង្កើតដោយកាពះហ្នឹងវាខ្លាំងណាចាំថាខ្លួនយើងវាឆ្លាតពេកខ្ញុំសូមសរសើរណាតែជាមនុស្សក៏នៅតែសាយខ្លួនមនុស្សខ្លួនឯងវិច័យណាហើយទឹកបើកាពីបងប្អូនណាតែលេខបងប្អូនលេខត្រាំនិចសៀមណាកាពះអនឹងណាសេតនិចសៀមផ្សំមិនអីណាអូផេរីណាមុខងារវាប្រាប់អកោសិកានេះក៏បានបង្កើតជាអាស៊ីតឆេនពេញតែប៉ុណ្្នឹងមកជាជាងចាញ់ច្រើនមកថាឥឡូវយើងធម្មតាតែយើងញ៉ាំឆ្អែតពេកណាជាមអង្គជាមអង្គនេះអង្គនោះ KFCយ៉ាងឆាតែស្អីណាវាចេញច្រើនថាឥឡូវថានិយាយលេងអានព្រឹកគេខ្ញុំឲ្យបងប្អូនយល់ទេតាមពិតវាមិនការពិតទេឥឡូវថាយើងឧទាហរណ៍មិនពិតប៉ុន្តែខ្ញុំរកឧទាហរណ៍ស្រួលតែឥឡូវកាលយើងធម្មតាញ៉ាំទៅវាចេញទឹកអាស៊ីតថាចំនួន100សេសេ100មីលតែដល់យើងដាក់ស្រែដាក់អីរបស់គ្រឿងក្រៅច្រើន KFC ស្អី Fish and Chip អីណាវាទឹកកាពះច្រើនមិនតែត្រឹម10សេសេវាទៅជា100សេសេអមរយសេសេតែមិនអត់ទឹកកាពះណាចេញមិនធ្វើមិន
មានតែប្រសាទទៀតអមកាវិស្កនដល់តែប៉ុន្តែអានិចសៀមឯងមុខវិជ្ជាកាន់តែយើងលេបមុនទៅមុនតកាគេឬក៏លេបប្រងឯងជួយចិត្តថាញ៉ាំកន្លះម៉ោងមុនបាយល្ងាចមិនញ៉ាំទៅអតិកពះកោសិកាទៅអត់ចាញ់ទឹកអាស៊ីតច្រើនទេនោះទឹកអាស៊ីតអត់ច្រើនទេវាមានតែតែវាអត់ធ្វើឲ្យយើងមិនរំលាយហាទេវាអត់ធ្វើទុកយើងមិនធ្វើទុកមិនរំលាយមិនធ្វើទុកយើងដល់វាមិនធ្វើទុកដល់មិនធ្វើទុកទៅយើងរួចខ្លួនដល់តកាសុបាយប៉ុន្តែកុំភ្លេចសុបាយពេកជួយកែជួយអីដាក់នេះដាក់នោះច្រើនពេកគឺធ្វើឲ្យយើងបញ្ហាតែធ្វើបន់ជាមួយនឹងតគុណណាអានឹងជាបញ្ហាបងប្អូនណាអានេះនិយាយការពិតណាបងប្អូនអានឹងបញ្ចប់អញ្ចឹងញ៉ាំណិចសៀងគឺបន្ថយកោសិកាកាពះឬក៏បោសប្រកាជាតិទឹកកាពះច្រើនពេកតែប៉ុណ្្នឹងហើយបន្ថយមួយចេញធម្មតាវាចេញមួយញ៉ាំឆ្អែតសិតតែគ្រឹងក្រៅអីបំពងខ្លាញ់បាក់ដូនោស្អីសាលណៃណៃវាបន្ថយឯងជាជាងចេញថាថាចេញទឹកកាពះកន្លះលីទៅចុះញ៉ាំអាហ្នឹងទៅវាចេញទឹកកាពះតែ100cc 200cc ទៅវាអត់ទៅទុកទៀតតែទឹកកាពះច្រើនពេកទេដល់ចូលយើងក៏អួតទៅឲ្យយើងលៀកទៅឲ្យជាដៅដំងទៅឲ្យយើងអីណាអាហ្នឹងឯងហើយញ៉ាំឆ្អែតពេកក៏មិនសោះក៏ញ៉ាំលឿនពេកក៏ដូចតាមពួកហុងកុងម៉ាឡេអូគេពីញ៉ាំអាហ្នឹងអត់ល្អទេពួកគ្រូយើងបង្កើតមកយើងត្រូវញ៉ាំយឺតៗតំពីអៀងណាតំពីឲ្យវាម៉ត់និយាយគោឯងក៏និយាយគោវាចឹងវាក្រៅវាញ៉ាំឆ្អែតហើយវាញ៉ាំលឿនហើយតែអង្គុយយីតំពីអៀងដើម្បីឲ្យម៉ត់ដើម្បីស្មៅនឹងចូលដល់ពវៀនទៅវាមានកម្ពស់វាច្រើនដើម្បីកែប្រែអាស្មៅនឹងឲ្យទៅជាធម្មពលដើម្បីទៅជាសាច់គោយើងស្រួលធ្វើអាំងណាដើម្បីសាច់គោទៅវាល្វីសាច់គោល្វីជាមដូចជាមែនអញ្ចឹងម្ល៉េះការញ៉ាំលឿនពេកអត់ល្អទេព្រោះយើងធម្មជាតិយកឲ្យញ៉ាំតែការរំលាយហើយវាមានពីមាត់ពីកម្ពស់ដល់ពវៀនហើយបានវាទៅកន្លែងស្តុកលីមុខយើងអាសំណងខ្ញុំពយល់ឲ្យបងប្អូនយល់តិចទៅចុះមាត់យើងតាពីដើម្បីវិបត្តិឲ្យវិទូដើម្បីស្រួលរំលាយហាដើម្បីទឹកកាពះចេញមកដូចសាច់ទាំងដុំអញ្ចឹងវាស្រួលវាអត់ឆ្អល់នៅនឹងបងប្អូនលេចតែលេបទៅឆ្អល់យល់ទេហើយអត់តាពីអត់មកវាឆ្អល់ទេហើយវាភើវាអត់ស្រួលខ្លួនមិនតាពីជួយឲ្យវានឹងជាទូចណាដល់ទៅវាទៅជាលម្អិតទូចដល់ចូលកាពះយើងវាមានទឹកកាពះមកជួយរំលាយអាហាររំលាយជាតិសាច់ជាតិអីវាស្រួលបងប្អូនណាកាស៊ីណូណាហ្នឹងហើយទី2ទៀតជាតិបាយរបស់បងប្អូនចង់ដឹងថាវារំលាយអាហារមិនទឹកមាត់យើងមានជាតិមួយជួយរំលាយអាហារជាតិបាយកាបូไฮដ្រេតបងប្អូនតាពីបាយហើយតាពីយឺយឺទុកឲ្យយូរតិចតាពីបាយសុខបានឬបាយអង្ករសម្រូបក៏បានដែរឬបាយសោបយូរតិចផ្អែមបងប្អូនទាំងមាត់ផ្អែមគឺជាតិទឹកមាត់យើងរំលាយជាតិអាកាបូไฮដ្រេតទៅជាជាតិស្ករ glucose ទៅយើងផ្អែមដល់មាត់ចឹងទៅក្នុងពវៀនទៀតអពុកកាពះលំពេងយើងមានមុខងារទៀតណាកាពះចេញទៅកាពះរំលាយជួយជំរុញសាច់តែដល់លំពេងបញ្ចេញជាតិ3ទៀតទី1អាម៉ៃឡេគឺជាតិដូចនឹងមាត់យើងទឹកមាត់យើងចឹងទឹកមាត់យើងមានជាតិអាម៉ៃឡេបំបាយបែកជាតិបាយឲ្យទៅជាតិបាយហើយជាតិបាយទៅចុះអាកាបូไฮដ្រេតឲ្យទៅជាគ្រុយខូដើម្បីជាតិចូលឈាមយើងចឹងបើយើងញ៉ាំរបស់សម្រិតរូបសម័យទៀតស្អីក៏មហាសម្រិតមហាសម្រិតនឹងរឿងទៀតម៉ាស៊ីនស្រូវអ្នកណាបកើតយើងនេះបកើតរាប់ពាន់ឆ្នាំមុនមានម៉ាស៊ីនស្រូវមានចជ្រោកបោកឯងហុកហុតចង់បកាច់ប្រកិនរំបានកញ៉ាំណានឹងបុកទៀតនេះឲ្យយើងនឹងតែបញ្ញាហើយក៏សម្រាប់ពេកតែបញ្ញាបងប្អូនណានឹងម្ល៉េះ
យើងត្រូវញ៉ាំយឺតយឺតយើងញ៉ាំយឺតយឺតដើម្បីឲ្យសប្បាយក្នុងខួរក្បាលទៀតកាលណាយើងអញ្ចឹងចូលរឿងសមាធិទៀតអញ្ចឹងមកខ្ញុំសុំវិញពីយន្តទឹកភ័ក្រយ៉ាងថាការសមាធិវារឿងមួយដែលយើងមិនចេះត្រួតត្រាខួរក្បាលយើងឲ្យចេះទៅហោះហើរដូចខ្មោចចូលណាអាហ្នឹងឯងបញ្ហាដល់យើងមានរូបចិត្តសាស្ត្រតែបើយើងចេះបញ្ជាវាមានន័យថាពីរខ្ញុំរៀនសូត្រនិយាយរឿងតែខ្លាចបងប្អូនមិនដែរស្ដាប់ឮណាគឺការដែលយើងសមាធិនេះគឺយើងចង់ដាច់អវ័យជុំវិញខ្លួនយើងផ្ដាច់គេហៅថាអវ័យវិញជុំវិញពីអង់គ្លេសហៅ stimulus ខ្ញុំដាក់ពាក្យហ្នឹងថាម៉េចណាស្អីស្អីដែលយើងគេមកនេះឃើញកូនខឹងកូននេះក៏នេះនោះឃើញបន្តភ័ក្រអញ្ចឹងអោហ្នឹងយើងត្រូវកាត់វាចេញអស់ដោយភ្លើងចង្កៀងមកខ្ញុំមកហើយនេះយើងមានកងតាក់បាត់បាទយើងចង់បិទពលុតឯងទាំងអស់អញ្ចឹងសមាធិពលុតឲ្យឈឹងអត់ទេអត់មានគិតអីទៀតទេប៉ុន្តែខ្ញុំវិញខ្ញុំរៀនសូត្រពីលោកស្រីជនជាតិអូស្ត្រាលីម្នាក់គាត់ចង្អុលខ្ញុំថាខ្ញុំមិនបាច់រៀនសមាធិទេគាត់ទៅឥណ្ឌា6ឆ្នាំអស់មួយឆ្នាំ6ខែនៅឥណ្ឌា6ខែនៅអូស្ត្រាលីអានេះនិយាយរឿងទីឲ្យបងប្រសាទដែលមិនតបបានស្ដាប់ពីមុនទេណាពេលដែលគាត់មកខ្ញុំថ្ងៃសៅរ៍នោះគឺថាជនជាតិម៉ាឡេម្នាក់មិត្តភក្តិគាត់ជួលមកជួបខ្ញុំព្រោះគាត់ទៅឥណ្ឌា6ខែគាត់តែងតែឈឺរាករូសអួតអីក្រោមខ្លួនពេកអីនោះច្រើនណាស់គាត់ថាមិនដឹងធ្វើម៉េចណាគាត់ថាឯងទៅជួបមិត្តភក្តិខ្ញុំនោះលីមផាស៊ីនស្ពីងរបស់គាត់ពញុលច្បាស់អ្នកឯងទៅអត់ឈឺគាត់មកចាំខ្ញុំមកដល់ជួបខ្ញុំថ្ងៃសៅរ៍4 5នាក់ចាំខ្ញុំណាលេខ1លេខ2លេខ3លេខ4ខ្ញុំក៏ជួបគាត់ hello ចេះចុះខ្ញុំថាឯងចាំតិចតិចខ្ញុំជួយដែរខ្ញុំជួយឯងហ្នឹងអូខេ don't worry ខ្ញុំថាឯងមិនរងចែកលេងមួយគ្នាទេតែឯងទៅឥណ្ឌាទេណាកណ្ដាលទៅរៀនសមាធិមិនក៏ទៅដល់ឥណ្ឌានៅនេះខ្វាយគាត់ថាចង់ទៅរៀនកន្លែងប្រភពដែលបង្កើតសមាធិដូចយើងថាទៅខំម្នាក់ណាខំទៅប្រទេសឬក៏ទៅកន្លែងព្រះប្រសូតណាណានេះថាទៅប្រទេសនេប៉ាល់យើងទៅនឹងហើយចាំងព្រះនៅណាខ្លះទៀតនៅសិលង្ការចាំងព្រះទៅនៅភូមិយើងទៅគឺកំណត់ដូចគ្នាណាចង់ទៅណាចឹងគាត់ក៏ចង់ទៅកន្លែងសមាធិដែលគេបង្រៀនសមាធិកើតប្រភពកើតបង្រៀនសមាធិចឹងគាត់ទៅប៉ុន្តែគាត់ទៅក្តៅពេកខាងជើងឥណ្ឌានឹងគាត់ចេះឈឺចឹងមិននាំជួបខ្ញុំហ្នឹងចឹងក៏ចប់ហើយខ្ញុំក៏បំរើគេហ៎ដល់បំរើគេអស់ហើយកន្លះម៉ោងជាងតាមគាត់និយាយប្រាប់ខ្ញុំណាគាត់កុំភ្លេចខ្ញុំអត់នឹងអស់ប្រហែលនាទីចេះទៅដូចឃើញពួកថ្ងៃនេះខ្ញុំទៅគឺភ្លេចខ្លួនឯងតម៉ោងដល់ម៉ោង7ដល់ម៉ោង7ម៉ោង7ដល់ម៉ោងតែហ្នឹងទៅទៅតា2វាម៉ោងតម៉ោង10ដល់ម៉ោង2ឯងប្រជុំគេពីម៉ោង2ដល់ម៉ោង3ហើយមកតែអត់ទេទៅជាប់នៅហ្វាមស៊ីដែលចូលរវល់អត់ភ្លេចម៉ោងភ្លេចអីហ៎ការភ្លេចភ្លាំងហ្នឹងទៅជាល្អរវិញឯងខ្ញុំរៀនសូត្រអញ្ចឹងមកសប្តាហ៍នេះសាលានៅខាងទីខេត New South Wales Sydney គេមានកម្មវិធីក្នុងសាលាឈ្មោះ Mindfulness Mindfulness ក៏ដូចសមាធិដែរប៉ុន្តែចង់បង្រៀនកូនក្មេងស្រីវាចិត្តវារីមីពេកគុកបានវារីមីពេកអញ្ចឹងចង់កុំឲ្យវារីមីគាត់អធិយថាគាត់ដល់ពេលដល់វេនគាត់ដែរខ្ញុំនិយាយលេងគាត់ថាអ្នកឯងចេះគាត់ថាគាត់ទៅចេះចេះហើយពយល់គាត់ទៅមិនបាច់គាត់និយាយមិនបាត់ទេបាទញ៉ៃទៅរីសមាធិអ៊ីនអូស្ទ្រីចាំគាត់និយាយវិញថាខ្ញុំទៅចេញដោយសារខ្ញុំចង់ដឹងពីប្រភព
ដែលយើងទៅខាងគេប្រពន្ធព្រះកន្លែងការព្រះកើតហ្នឹងហើយខ្ញុំថាខ្ញុំឲ្យទៅរៀនសមាធិតែមួយយប់ឯងតែតែម្ដងឯងតែប្រហែលម៉ោង1ម៉ោង2អូខ្ញុំធុញអាណាតែអង្គុយស្ងៀមនេះនោះសម័យទៅសមុទ្រទឹកកអីណាសមុទ្រទីណាណៃតែរួយខ្ញុំអត់ទៅមកខ្ញុំតែមួយយប់ឯងនៅទីក្រុងប្រទេសនេះវាល្អយ៉ាងបងប្អូននិយាយពីបងប្អូនណាដែលរស់នៅប្រទេសអូស្ត្រាលីសាលាក្រុងមួយមួយគេហៅត្រតាពិរតាក្រុងមានបង្កើតសាគមទុយទុយឲ្យយើងទៅអត់អស់លុយឯកានេះបូទៅហៅសេចក្តីស្វែងស្រាវលើនឹងអាទីទីផ្សេងទៅហើយដោយបងប្អូនខ្ញុំនិយាយតិចចាំបងប្អូនចាស់ចាស់អ៊ំទៅណាគេហៅមួយទៀតគេហៅថា Southern Migrant and Refugee Center SMRC ណាគឺថាជាអង្គការមួយដែលរាន់ដោយសារដែលចាត់ចែងដោយសារសាលាក្រុងខ្ញុំជាមួយនឹងរដ្ឋាភិបាលខេត្តបងប្អូនទៅនឹងគឺសប្បាយអូយទៅឃើញបងប្អូនយើងសប្បាយហ่ะចាស់ចាស់ជាពិសេសយើងក្មេងក៏ទៅបានដែរគឺថាទៅនឹងក៏គាត់ដាំស្រោជូនគ្នាជូននេះមានអ៊ំស្រីឈ្មោះមាសតិចគាត់ធ្វើម្ហូបឲ្យយើងឆ្ងាញ់មកស្រោក្រូបមីក្រីឆ្ងាញ់ណាស់រូបមុនគាត់ឬក៏នំបញ្ចុកថ្មីនេះណាទៅជួបជុំនេះអានោះគឺល្អមកបងប្អូនគឺជាការល្អដល់យើងសប្បាយចិត្តណាណាតែខ្ញុំបកមកពីរឿងខ្ញុំដល់ខ្ញុំនិយាយអញ្ចឹងគាត់ថាអ្នកឯងចង់បាយរៀនសមាធិទៅហាក់ដល់មិនចឹងអ្នកឯងមកមកកន្លះម៉ោងជិះខ្ញុំឃើញអ្នកឯងគឺថារំមូលផ្ដុំញ៉ាំម៉ាញ់ខ្លួនណាផ្ដុំគឺថាតែអ្នកនេះគឺច្បាស់មកនោះចាំចាំគាត់ណាហើយគាត់ខ្ញុំថាមូលផ្ដុំហើយប៉ុន្តែអ្នកឯងអាចកាប់អ្វីៗជុំខ្លួនឯងកាត់ចេញអស់គឺឃើញអ្នកឯងទៅជួបអ្នកនោះគឺជួយអ្នកនោះគឺថាអារម្មណ៍ឯងមូលផ្ដុំនៅម្នាក់ហ្នឹងអ្នកទី2ចឹងខ្ញុំមើលឃើញអ្នកទី3ចឹងអ្នកទី4ចឹងអ្នកឯងប្រផ្ដុំល្អអត់មានឃើញនេះនោះទេគឺភ្លឺអត់ចាប់អត់ភ្លេចទៀតអ្នកទី1ទី2ទី3អ្នកឯងចាំអ្នកណាបន្ទាប់អ្នកណាទៀតហើយក៏ជួយអ្នកតែអ្នកឯងធ្វើនេះតែអ្នកឯងមានគិតកំណត់រីមីទៅណាទៅណាណាតែអ្នកណាតើអ្នកឯងមានគិតព្រួយបារម្ភអត់តែនឹងឯងអ្នកឃើញអ្នកឯងថាសមាធិអាមាញ់ហ្វូដឺសិនគឺសមាធិហើយវាដូចតែគ្នាទេប៉ុន្តែគាត់ធ្វើមិនរួចអាគោកបាល់គាត់ចេះតែរត់វាយមីគាត់ទាញវាមកវិញមិនអត់រួចឃើញអ្នកឯងគឺមិនរៀនទេអូអ្នកឯងធ្វើសមាធិកន្លះម៉ោងជិះខ្ញុំឃើញអ្នកឯងគឺនេះ mindfulness ហ្នឹងអានឹងបងខ្ញុំភ្ញាក់មកអូអា mindfulness គឺយើងធ្វើអីរំរងគឺខ្ញុំហត់ហ្នឹងខ្ញុំនៅម៉ោងយប់នេះខ្ញុំនៅនិយាយគឺអារម្មណ៍ខ្ញុំនៅនិយាយហ្នឹងខ្ញុំអត់មានរីមីកណ្ដាពេលដែលខ្ញុំអត់រីមីបងខ្ញុំគោកបាល់ខ្ញុំចាំច្បាស់តែខ្ញុំនិយាយខ្លះបងញ៉ាំយឺតយឺតធ្វើឲ្យសុខភាពល្អរំលាយហាងល្អគោះក្បាលចេញជាតិសបាយមិនក៏ជាតិសបាយពេលយើងញ៉ាំទៅណាទិស័យរបស់មីនេះខ្ញុំគាត់ទៅប្រៀបធៀបការវិទ្យាសាស្ត្រជាមួយនឹងការញ៉ាំអានេះការពិតខ្ញុំនិយាយមកខ្ញុំរៀនយល់ខ្ញុំចេះរៀននិស្សិតខ្ញុំរៀនកុំឲ្យរៀនគាត់តែប្រឡងជាប់រៀនឲ្យចេះឲ្យយល់កុំរៀនតែជាប់ពេលដែលយើងញ៉ាំទៅគោះក្បាលសបាយនឹងមហូបណាអាសាច់គោនេះឆ្ងាញ់ដល់នេះផ្លែស្ទ្រូប៊េរីឆ្ងាញ់ខ្ញុំសុខទៅជក់ច្រើនណាស់ខ្ញុំចូលចិត្តអាណាយធ្វើហ្នឹងបើយើងធ្វើអីដែលយើងចូលចិត្តដឹងថាអានឹងប្រសិទ្ធភាពវាល្អយើងអត់ដែរកុំចេះធ្វើណាដែលមិនដល់ល្អអត់កើតទេចដៅណាចាក់អឺនិយាយទៀតបាទបើចដៅផងផ្អែមផងហ្នឹងលើតដល់ផ្សងខ្ចាយអានឹងកុំអានឹងទុកវាម្ដងថ្ងៃយូរយូរម្ដងមកណាយ៉ងយ៉ងឌូអត់អីណាហ្នឹងបើអញ្ចឹងយើងញ៉ាំគិតសបាយអូនេះគិតជប៉ុនគេញ៉ាំហ្នឹងនិយាយដល់គិតជប៉ុនហ្នឹង
ឃើញពួកជប៉ុនគេញ៉ាំបន្តិចទេម្ហូបអាហារគេច្រើនមុខបន្តិចតិចទេគេញ៉ាំដើម្បីរស់គេថាគេសប្បាយគេភិចអានេះតិចជីវិតគេដឹកសេះដីតិចអានោះតិចតាមពិតគេអត់ញ៉ាំច្រើនទេដូចចិនយ៉ាងណាចិនហ្នឹងគេអត់ញ៉ាំច្រើនទេតិចតិចកូនចានគេប្រហែលគេជប់គេញ៉ាំដើម្បីរស់ណាអានេះណាដែលធ្វើឲ្យសតិអារម្មណ៍សប្បាយសប្បាយនឹងញ៉ាំអញបន្តពីសម័យដីហើយណាអញដាក់ចាប់អានេះស្អីណោះនេះអូអានេះទៅសក់ជ្រួយអញ្ចឹងអេចាប់នេះខៃអានតិចអានតិចតិចហ្នឹងគូក្បាលយើងដូចថាវាឆ្លាស់អានេះតិចអានេះតិចធូរកွာយើងចេញជាតិសប្បាយ for happy chemical អានឹងនេះសប្បាយនេះដែលយកបានយូរហើយរំលាហាស្រួលទៀតមិនយ៉ាងពូគូក្បាលយើងល្អអញ្ចឹងទឹកកំពះទឹកសម្ភារហ្នឹងចេញមកកមកហើយយើងញ៉ាំដូចតែយើងប្រញាប់ណាប្រញាប់ខ្លាចឡានចេញចោលណាអានទឹកមាត់អត់ចេញច្រើនទឹកមាត់មុខងាររំលាយអាហារដែលយើងជម្រាបបំមមិញចឹងទី2អំពុកបាយយើងវាធ្វើអត់តាន់ពេលវេលាមកយើងប្រញាប់ពេកវេលាបែរតែកុលទាំងរឿយទៅណាទី3ទឹកកាហ្វេក៏អត់ចេញច្រើនដែរអាចចេញដំមកលុបពេកយើងនេះវាអត់ទេពួកយើងវាប្រញាប់ពេកវាគ្មានពេកបងប្អូនមិនជឿខ្ញុំគិតចេះលោកខ្ញុំនិយាយថាឥឡូវបងបើយើងញ៉ាំស្វាយខ្ចីអាស្វាយជូរជូរជ្រលក់អំបិលហ្នឹងណាមិនទេឆ្ងាញ់បងប្អូនសក់ទឹកមាត់ហ្នឹងណាអានឹងទឹកកាហ្វេយើងចេញដូចគ្នាគឺសម្រាប់ទៀបចំរំលាយអាហារឲ្យយើងបើយើងអត់គិតចេះតែវឹកវឹកទេអាទឹកកាហ្វេអត់ចេញទេមិនអត់រំលាយអាហ្នឹងថ្ងៃក្រោយទៅបងប្អូនឯងតែយូរយូរទៅវាណាចាំស្អីស្អីក៏ធំខ្លាំងក៏យើងឈឺសក់ទឹកមាត់ដែរចិត្តការពិសោធន៍ឆ្កែខ្ញុំនិយាយហើយឆ្កែគេពិសោធន៍ខ្ញុំមិនហ៊ានការរៀននៅមជ្ឈមសិក្សាគេពិសោធន៍តាតាបើឆ្កែនឹងឲ្យកណ្ដឹងតែយើងមិនឲ្យកណ្ដឹងព្រលឹងយើងឲ្យសាច់វិញញ៉ាំឥឡូវវាអត់ឲ្យគាត់តែកណ្ដឹងណាវាលីកណ្ដឹងណាគេចោះពុកកាហ្វេវាមើលទឹកកាហ្វេចេញមកដើម្បីរំលាយយើងដូចគ្នាកុំភ្លេចធំខ្លាំងទឹកកាហ្វេចេញមករំលាយពងព្រៀបរំលាយហាចំមោះយើងភ្នែកយើងតិចយើងនិងមាត់យើងគឺថាវិញ្ញាណទាំងអស់ហ្នឹងបួផ្ដុំទៅលើមហូបមកបងប្អូនគាត់ទៅធំក្លិនថាបាមឃ្យូក្លៀនសែងបាត់ទឹកមាត់បាត់ទឹកកាហ្វេចេញមកអានឹងតែគេថាញ៉ាំដើម្បីរស់ដើម្បីសប្បាយមិនញ៉ាំដើម្បីរស់ដើម្បីញ៉ាំអើយទៅរត់ទៅអត់ល្អទេសុខភាពអត់ល្អទៀតហើយមហូបអាហារអត់រំលាយយើងមានពេលវេលាញ៉ាំញ៉ាំឲ្យសប្បាយគួយយ៉ៃកន្លងមកគឺកន្លងមកតាមមកកន្លងមកពេលញ៉ាំបាយបើលវលអានេះមកបាល់ហ្វយអាគុកបាននៅនេះវាមានពេលបញ្ជាទឹកកាហ្វេណាអានឹងតែបញ្ហាវិញអានេះខូចកាហ្វេវិញអានេះអានេះគួរបើចេះប្រើវាល្អមហាល្អបើមិនចេះប្រើវាទេបាល់ខ្លួនឯងអានេះប្រាប់បងប្អូនមិនទេបាល់ខ្លួនឯងអានេះយីប្រាប់មកត្រង់ទៅចុះណាយ៉ាងយើងត្រូវការញ៉ាំឲ្យដើម្បីរស់មិនរស់ដើម្បីញ៉ាំទេបងប្អូនណាហើយបន្តទៅទៀតឡើយការវៃវៃឡើយពេលញ៉ាំក៏ដោយដើម្បីការពាររោគអសើហ្វកឹសនេះកុំទៅហាត់ប្រាណពុបពុបឡើងបាត់ប្រាណសូមមិនបានដែរដើម្បីអស់កម្លាំងដើម្បីទៅគេងណាទឹកញ៉ាំហើយទៅហាត់ប្រាណអស់ហឹកអស់កម្លាំងទៅគេងអាហ្នឹងដែររោគទឹកកាហ្វេច្រើនយប់នេះទៀតណាយល់ទេបងប្អូនយប់ទៀតខ្ញុំថាគេងក៏មិនលក់ដែរបងប្អូនជឿខ្ញុំមក
ការហាត់ប្រាណយើងត្រូវហាត់ប្រាណក្នុងកន្លះម៉ោងអត់ប្រមោក2ម៉ោងមុននឹងគេងអានេះខ្ញុំប្រាប់ខ្ញុំត្រូវការដូរថ្មដាក់អត់អីចិត្តចប់ហើយម្ល៉េះបងប្អូនត្រូវការហាត់ប្រាណយ៉ាងតិច2ម៉ោងមុននឹងគេងតើហាត់ប្រាណចិត្តគេគ្រូយើងវាចេញជាតិ adrenaline ចេញជាតិអីអីនោះណាធ្វើយើងគេងលក់មកពួកគ្រូយើងនៅ active មកអានគេងលក់ម្ល៉េះបងប្អូនត្រូវហាត់ប្រាណយ៉ាងតិច2ម៉ោងមុននឹងគេងហើយបើយើងញ៉ាំបាយហើយទៀតក៏2ម៉ោងទៅ3ម៉ោងសុំទៅគេតែអញ្ចឹងបញ្ហានេះទៀតអារោគកោតនេះខ្ញុំនិយាយយប់នេះគឺរោគកោតអារោគអាតិកកាពះច្រើនមកលើពុកបាយយើងនេះណាម្ល៉េះយើងញ៉ាំយប់ឡើងញ៉ាំឲ្យឆ្អែតពេកទៀតហើយយើងញ៉ាំកល់ព្រះយប់ឡើងបើយើងមានរោគនឹងហើយកុំញ៉ាំរបស់យប់ឡើងកុំសូវញ៉ាំរបស់គ្រឿងគ្រោងច្រើនពេកមិនជូរមិនទេខ្លាញ់អំបិលនឹងស្ករច្រើនពេកដូចកញ្ញាកាហ្វេតែ fish and chip មីឆុងមីសេជាណាមី instant noodle ណាដាក់ព្រមព្រមមកឬក៏តំពីកូនឆ្មាអំពីរបស់គេខ្ទឹមបារាំងខ្ទឹមអីច្រើនប្រទេសផ្លោកខ្ញុំដាក់ប្រទេសផ្លោកបានតដាក់ទៅអាយ៉ាទៅកំពង់កមកមកកុំមនុស្សម្នាក់ដល់ខុសខុសគ្នាបងប្អូនខ្ញុំយប់នេះខ្ញុំគាត់ឲ្យទីហងដោយមនុស្សខ្លះដូចខ្ញុំណាតែយើង stress ពេកបាក់ចិត្តពេកទឹកកាពះចេញច្រើនដែរអញ្ចឹងមិនជួយចិត្តយើងមកថ្ងៃព្រលឹមដល់ល្ងាចយើង stress ល្ងាចឡើងវាទឹកកាពះអខូបាយវាចេញជាតិ stress ច្រើនទឹកកាពះក៏ចឹងមកយើងជួយចិត្តឲ្យញ៉ាំបាយល្ងាចកាលមកមកបាយល្ងាចញ៉ាំទឹកកាពះតាមកាពះដើម្បីបន្ថយទឹកកាពះដល់យប់ឡើងយើងគេងស្រួលតែយើងហើយល្ងាចកុំញ៉ាំបាយឆ្អែតពេកបើយើងមិនអាចញ៉ាំពេលល្ងាចកាន់ល្អទៀតអានេះច្បាប់ទ្រឹស្ដីលើណារឿងអីគឺថាយើងញ៉ាំឆ្អែតពេករំលងក្បាលគុកក្បាលយើងអើទៅកាពះទៅរំលាហើយនោះមកយើងគេងយសក់អក្រក់ច្រើនណានោះអត់ស្រួលទេមកយើងមិនបាយញ៉ាំតិចល្អពួកយើងញ៉ាំទៅយើងចាក់សាំងតែអាសាំងហ្នឹងយើងអត់បាយវាទៅណាវារំលងកឡូអាហ្នឹងជារឿងបញ្ហាហើយបើយើងយប់ឡើងបើយើងចេះញ៉ាំតែផ្លែឈើអត់សូវមានថាបំពុលអត់អីឡើយយើងឃ្លានខ្លាំងផ្លែគុកខ្វិចមួយទៅផ្លែគុកប្រសាទទៅផ្លែប៉ោមួយទៅកុំច្រើនពេកអានោះអត់អីតែលេងនំប៉័ងណាបាយឆាឬយ៉ាំឆាឬក៏កាទៀវឬអីអានោះគឺថាកាឡូវាឡើងហើយអានេះប្រាប់ត្រង់ហើយណាមួយខ្ញុំជិះពីខេតូដាយអត់ទៀតហ្នឹងអត់ល្អទេបងប្អូននេះតាមខ្ញុំទស្សន័យសត្វតាល្អអាយ៉ាងប្រសាច់អីណាជួយមកមួយយ៉ាងបញ្ហាយ៉ាងអ្នកលើកាឡូទៀតគឺថាកាពះយើងឯងសម្បោខ្លាំងទៅវិញអតិកពះឡើងទៅវាធ្វើឲ្យលៀមពុកបាយហ្នឹងហើយធ្វើឲ្យអានឹងទៅជាមេរោគទៅជារោគកាស្ត្រូអរោគលៀមពុកបាយហ្នឹងហើយអ្នកលើកាឡូនិយាយបកមកតាក់ទងរឿងហ្នឹងទៀតថាពាក់ខោអោនណែនពេកបងប្អូនណែនណាបងប្អូនលើសំខែខោណែនក្រោយនារីជាពិសេសវ៉ាវរឹកឡើងឃើញអីក៏អស់គ្មានចន្លោះកន្លែងណារៀងណាក៏ឃើញអស់រៀងអីក៏ឃើញអស់អានឹងមិនស្រួលទេបងប្អូនចំពោះខ្ញុំស្មានណាខ្ញុំជឿនារីដែលពាក់តឹងក្បាលពោះតឹងចទៀកតឹងអីដល់អត់ស្រួលទេតែក៏ពេលខ្ញុំយកឡើងតែហ៊ានតែពាក់ខោគេអំពីចាំហើយតែតឹងពេកមកគេខ្ញុំអត់ពាក់ខ្ញុំពាក់ណាក៏លុបតែជិះគេអលុបហើយរុញតែក៏ពាក់ចោលឡើងអញ្ចឹងនារីមានបញ្ហាតាយើងប្រើអញ្ចឹងអាចធ្វើបញ្ហារោគណានារីមួយទៀតដែលគាត់មានផ្ទៃពោះហ្នឹងគេជំរួយកាលណាគាត់មានផ្ទៃពោះគាត់ទឹកបេតិរុកកាលណាធំទៅធំនោះរុញទឹកកាពះច្រើនមកឡើងលើ
ដល់ច្រើនឡើងលើទៅធ្វើឲ្យគាត់លាកអពុកម៉ែហើយប៉ុន្តែមិនអីគេគាត់ប៉ុន្តែប្រហែលខែទេតែ7 8ខែអីភិកច្រើនតែកណតិរុធំតិចទេបានចាប់ដល់គាត់អលេហានមានធំលេតើអង្គការវិស្កុនមិនធំអីនោះមានទៅពិសោធន៍តែកាលណាបាទនឹងល្អបាទអញ្ចឹងអានឹងគេតែអ្នកជក់បរិយក៏គេបើមានរោគនឹងទៅបន្ថយបរិយណាចានទីខ្ញុំគេចាត់ការតែនៅណាហ្នឹងហើយយើងឆ្នាំណាស់ដែលយើងលេបយើងមានរោគនឹងប្រាប់ pharmacy ផងតើអសតកាយថាខ្ញុំមានរោគវិជ្ជបណ្ឌិតឆ្លោះទៅឃើញថាខ្ញុំមានរោគ Barrett esophagus មានរោគគេហៅបំពុកបាយខ្ញុំមានបំពុកបាយ Barrett អានឹងអសតការីមានប្រចាំដែរណៃលេបឆ្នាំ aspirin anam voltaren ឡាអីគឺប្រចាំតិចញ៉ាំពេលខ្លីបានហើយនេះក៏ប៉ុន្តែត្រូវញ៉ាំញ៉ាំធំកាពះអបមុនសិនដើម្បីកុំឲ្យវាមានបញ្ហាដល់ទឹកកាពះច្រើនមកលើអញ្ចឹងមានរបស់ការពារមុនអញ្ចឹងជួបសុខសត្វការីថាប្រពៅចឹងតែចឹងពុកណាក៏ដែរអញ្ចឹងមិនពេកពុកខ្ញុំតែញ៉ាំធំចឹងពុកហ្នឹងគេញ៉ាំពេលព្រឹកខាងមកថ្ងៃមកក៏ខាងមកទឹកមកក៏ពេលញ៉ាំហ្នឹងពុកខ្ញុំផ្ដាំពេលញ៉ាំហើយអត់តញ៉ាំអីពុះទៅទេដើម្បីវាធំចុះទៅក្រោមទី2មកមកមុនបាយទី2កុំឲ្យទៅគេគឺថាតកេងអាធម្មនឹងធ្វើឲ្យច្រើនមកលើវិញអំពុកបាយនឹងធ្វើអំពុកបាយនឹងវាបោះឆោតម្ល៉េះអ្នកឯងត្រូវតែញ៉ាំហើយលេខធម្មនឹងហើយណាត្រូវញ៉ាំមួយម៉ោងក្រោយចំតែញ៉ាំបាយទីឲ្យញ៉ាំទឹកច្រើនដែរខ្លាចច្រើនមកវាធ្វើលៀមអំពុកបាយទី2កុំទៅដេកសក់យើងជួននៃបលំណាត់បានតិចទៅតកេងរឹងអានឹងបញ្ហាលេខលៀមអំពុកបាយណាយើងមិនចង់ឲ្យរំលាកអំពុកបាយណាយប់នេះចង់ទីចេញពីរឿងកម្រលៀកនេះតាលៀកទៅវាអាចបំពុកបានទៅជាមហារីណាវានឹងអាចវាបន្តិចតួចប៉ុណ្្នឹងថាអានឹងអានឹងគឺខ្ញុំនិយាយយប់នេះមិនមែនត្រឹមតែជួយទាំងឯងជួយតាកម្រលៀកហាជួយទាំងរកកាពះរកក្លៅដំទូរកអីទាំងអស់ចូលគ្នាទាំងអស់ហ្នឹងហើយថាំខ្លាំងសួរសពកាលថាំខ្លះធ្វើឲ្យយើងទឹកកាពះច្រើនមកលើណាដូចតុកស៊ីសាយក្លិនដូចមីណូសាយក្លិនដូចថ្នាំអឺ phosphate អីអានឹងទុកលូហ្វាមស៊ីសូកសូហ្វាសតការីលើខ្ញុំនិយាយអ្វីអ្វីដែលខ្ញុំជម្រាបអម្មមិញគឺជាការឆ្លើយតបខ្ញុំមិនបាច់និយាយទៀតទេគឺតមចំណៃដូចថាខ្ញុំនិយាយហើយមិញតម McDonald តម AC តមក្រឹងក្រៅក្រៅចាតិជូរឬការីឬបំពងខ្លាញ់ស្រួយស្រួយឬកាហ្វេតែស្រែអីណាខ្ញុំនិយាយជម្រាបឲ្យបងប្អូនហ្នឹងគឺការពារមិននិយាយតទៅទៀតទេខ្ញុំបញ្ចប់លើហើយមកហើយខ្ញុំចង់និយាយទៀតចង់ខំរត់ដឹកទៅមកចូលនឹងពេលយើងញ៉ាំតែរងាក្តិចយើងយើងចង់ឲ្យរំលាយហាស្រួលបងប្អូនដើរធម្មតាកុំរត់កុំអីណាលើកញ៉ាំបាយហើយយើងចេះសោរំលាយហាចោលដើរដើរក្នុងផ្ទះក៏បានដើរចេញទៅក្រៅណាមើលមើលផ្កាយមើលខ្យល់មើលដើមឈើមើលសត្វអីដែលវាមកទំនុំវិញទំនុំវិញណាទៅអានឹងល្អវិញដើរណាបន្ទាប់ពីមកមុននឹងគេងដើរទៅស្រួលគេក៏ញ៉ាំហើយក៏ដោយយ៉ាងពីមកក្រោយមិនគេងឡើយយើងញ៉ាំបាយញ៉ាំហើយក៏ចែកទៅគេដើរដើរចូលដល់ហើយជួយរំលាយហាគេថាយើងដើរមានសកម្មភាពសាច់ដុំជើងវិញមែនតែក្នុងកម្ពស់សាច់ដុំកម្ពស់ពោះវាក៏វាដើរដែរអានឹងជួយឲ្យរំលាយហាដែរអានឹងប៉ុន្តែគឺរោគបើយើងមានរោគនឹងក៏ឲ្យសិតធ្វើអីគេថាអោនណាបងប្អូនដឹងតែយើងចាំចែកសិតទៅអោននឹងវាទឹកតែច្រាមមិនតាមហើយពួកអាសាច់ដុំនេះវាលែងចិត្តអត់លែងអត់បិទចិត្តល្អហើយ
យើងវាជ្រៀងញៀនចុះណាយើងទៅអោនទៅវាធ្វើមកណាអញ្ចឹងអ្នកក្អកយប់យប់គេមកលេខឆ្នាំផ្សះឆ្នាំអីមិនជាពីចេះអតិកពែហ្នឹងឯងពេលយប់ឡើងវាច្រាមកលើក្អកមកយប់ស្បភ្លឺយើងបងប្អូនអានឹងពេលយើងស្រុកយើងញ៉ាំតាមខ្ញុំលឺណាតបាយខែត្រង់ហើយគេលេងទៅទុកតែគេហ្នឹងគេឡើងមកបងពីអានឹងបញ្ហារោគហ្នឹងយល់អានេះកុំបាទតែខោអោអីដូចខ្ញុំនិយាយពីរឿងតាន់មានតែការពីមានតែខោអោធូកលុំកលុំកុំចែកឯងទីតាយល់មិនហើយរឿងខ្ញុំនិយាយបើមានលុយទិញអាក្រែដែលបត់លើក្បាលវាយើងមានរោគហ្នឹងណាបងប្អូនលើក្រែដូចប៉ែតហ្នឹងណាឬក៏កោដុំអត់បានមានលុយតិចក្រែយើងកោដុំអត់ឲ្យលើពីណាជើងមុខណាដាក់ឲ្យពីដុំពីដុំមកប្រដុំប្រដុំអីណាហើយយើងថែមមើលតែយើងគេងទៅវាទឹកវាអត់ច្រើនឬអត់នេះអត់បញ្ញាហើយមួយទៀតរៀនសមាធិរៀនរីឡាក់ពីអង្គនេះថារីឡាក់បងប្អូនកុំឲ្យមួម៉ៅក្តៅក្រហាយតែ stress ខ្លាំងទឹកតែជាច្រើនណាហើយមួយទៀតជួបប្រៃអីខ្ញុំនិយាយឲ្យមកនិយាយទៀតទេហើយតងួនឲ្យកុំឲ្យពោះកុំឲ្យលើពេកតងួន ABMI ណានិយាយទៀតណាបាទតែរោគនេះគឺត្រូវការវិជ្ជបណ្ឌិតជានិច្ចខ្ញុំផ្ដាំផ្ញើចុងបញ្ចប់ណាផ្ដាំផ្ញើជានិច្ចបងប្អូនមិនមានចេះចេះគឺជួបវិជ្ជបណ្ឌិតញឹកញាប់កុំឲ្យប្រហែសពួកគេនឹងឆ្លោះឲ្យយើងពីបិឆោតឲ្យឆ្លងម្ដងគេខ្លាចកោសិកាបំពុកបាយយើងនេះគេប្រែប្រួលទៅជាបារិតណាបងប្អូនអញ្ចឹងបានវិជ្ជបណ្ឌិតអញ្ចឹងគេបើគាត់ប្រុសជើងចិត្តភ្លេចយើងរំលឹកវិជ្ជបណ្ឌិតឲ្យជួយនេះឲ្យជួយបញ្ជូនយើងទៅឆ្លោះផងបងប្អូនណានៅឲ្យយើងឆ្លោះផងអានេះសំខាន់ណាខ្ញុំចង់ពីញោមឲ្យចប់បន្តិចមុនដល់នេះខ្ញុំដាក់អាថ្មនោះមកយកចៃដន្យយកនោះមកអត់មានថ្មថ្មនេះសាកមកទៅជាអស់ថ្មបងប្អូនឃើញយើងវិជ្ជបណ្ឌិតមុខងារកាលយើងមានរោគដែលអសូវកើតហ្នឹងកោតនឹងកសូវឈៀលរីហ្វាក់ណាវិជ្ជបណ្ឌិតនឹងជួយតាមដានយើងក៏ដឹងថ្ងៃណាខែណាទៅគួរទៅឈោះទៀតហ្នឹងតាមដានពីខែឆ្នាំម្ដងមួយឆ្នាំម្ដងកុំឲ្យវាខ្លាយទៅជាអានេះអាអូទឹករោចោបនេះគឺក៏នេះក៏មិនចង់ឲ្យវាខ្លាយដែរបែររត់នឹងឲ្យនៅនឹងក៏បើខ្លាយទៅជាកោសិកាមួយទៀតណាហើយខ្ញុំពន្យល់នឹងគឺរឿងយប់នឹងចឹងណាហើយខ្ញុំបាច់និយាយទៀតណាច្រើនទៀតណារឿងដដែលថាមើលគេថាបាទរូបសូកញ្ញាណាអាចប់ត្រឹមនឹងទៅចោះចាំមើលថ្នាំកំប្រួយថ្នាំហ្វាមស៊ីមានទីនៅខែកបានដែរបញ្ជុំបច្ចេកបណ្ឌិតក៏មានដែរគេជួយថ្នាំយើងដូចខ្ញុំនិយាយដែរទៅហ្វាមស៊ីមានថ្នាំច្រើនថ្នាំកាពែណាទៅសួរតែកំប្រាច់ខ្ញុំគឺឆ្លៀតពេលពីយល់ទៅបងប្អូនថ្នាំកាពែនឹងចូលផ្សារកាពែនឹងអូមានច្រើនមកខ្ញុំអត់ពន្យល់ទេអានឹងទុកឲ្យវាចាំដឹកជាមួយខ្ញុំវិញដើម្បីពន្យល់បងប្អូនណាដូចជាអស់ហើយបើពីចិត្តទឹកកាពែវាច្រើនមកដូចតាទឹកអាស៊ីតខ្លាំងណាស់ថ្នាំខ្លះក៏ធ្វើទឹកកាពែច្រើនយើងតមហូបហើយកុំឲ្យបង្កើតជាតិកាពែច្រើនទេបងប្អូនណាតែអញ្ចឹងទៅយើងលេងអីបាទហើយមិនស្អីទៀតខ្ញុំមើលអូលហេតអំពើហើយអស់ហើយអូអ្នកកើតហឺតនឹងភ្លេចមួយទៀតអ្នកដែលកើតហឺតណាប្រយ័ត្នបន្តិចព្រោះអ្នកកើតហឺតតែងតែតម្រាក់តំណងជាមួយអារោគទឹកកាពែច្រើនហើយចេញចំណងគ្នាបាទជួននេះជិតតឹងនឹងទៅថ្ងៃណាខ្ញុំពន្យល់ពីទៅរោគកាពែជាមួយនឹងរោគខាំងបៃដូងអូខាំងបៃដូងប្រហែលគ្នាខំទីទួតខ្ញុំចាំថ្ងៃក្រោយទៅចុះរោគអានឹងគឺថាអ្នកកើតហឺតក៏ត្រូវប្រយ័ត្នណាអាសាមានណារោគបងប្អូនណាហើយស្អីទៀតមិនចង់រំលឹកស្អីដែរខ្ញុំមិនបានបាន
ស្រីខ្ញុំនិយាយហើយសំឡេងស្អកស្អកនិយាយហើយនេះសំឡេងស្អកជនេះទៅសាររោគហ្នឹងអារោគទឹកកាពះច្រាលមកលឿនបានយើងស្អកកហើយបើពេញភើបញ្ចានទឹកមកចេញច្រើនល្វីងមកជូរមកក៏អញ្ចឹងក៏គ្រោកហ្នឹងដែរបងប្អូនណាអារោគ GORD នេះអាកនអង្កសអារោគទឹកច្រាលហ្នឹងគឺដូចគ្នាខ្ញុំនិយាយវាអត់អស់សម្ដីកាពេកាលជូរមកល្វីងមកភើច្រើនទឹកមកចេញច្រើនភើច្រើនអីច្រើនគឺរោគហ្នឹងដែរណាសម្លេងអញ្ចឹងដែរស្រេសច្រើនដែរឈឺបង្កច្រើនដែរយល់ទេម្ល៉េះស្អីទៀតខ្ញុំនិយាយហើយអស់និយាយតដែរប្រហែលអានអ្វីដែលធ្វើឲ្យយើងកាន់តែមានបញ្ហាឡើងគឺមានតែអីតែទេមជូរគ្រឹងគ្រងច្រើនពេកផ្លែណាផ្លែឈើណាដែលជូរជូរឬបន្តផ្អែមបែបមនុស្សជូរកន្លងណាអត់តអស់ខ្ញុំប្រាំងខ្ញុំអីស្ដាយមនុស្សណាខ្ញុំមិននិយាយប្រយោគស្រាអីខ្ញុំនិយាយហើយអស់ការលំបាកប្របាក់ចិត្តមានតែពួកអីបែបការព្យាបាលលើពួកខ្ញុំអញ្ចឹងមិនចប់រោគនឹងតែប៉ិនទៅចុះមិនតែទៀតញ៉ាំឲ្យយឺតយឺតអីហ្នឹងខ្ញុំនិយាយវែងឆានទៅយប់នេះខ្ញុំបញ្ចប់ត្រឹមនឹងចុះ